ាំងអាទិត្យរះបំភ្លឺកម្ពុជាខ្មែរឯកភាពគ្នាដងស្រាយបញ្ហាយកបាយសេដ្ឋកិច្ចសង្គមអន្តរជាតិពលរដ្ឋឯកាជីវភាពរុងរឿងដីយើងពូជយើងកុសលយើងខ្មែរក្រោមប្រកាសណាគុណម្ចាស់គ្រប់ព្រះអង្គពីគ្រប់ស្ករៈព្រះយមិតទូរទស្សន៍ជនក្នុងនិងក្រៅប្រទេសជាទីមេត្រីខ្ញុំកណាស្មារតីពិភពឋានៈធម្មបុរុតេញសូមស្វាគមន៍ព្រះយមិតក្នុងនិងក្រៅប្រទេសប្រកាសកម្មវិធីផ្សាយបន្តដល់របស់ទូរទស្សន៍ព្រះទៅកម្ពុជាសម្រាប់ព្រឹកថ្ងៃ6ខែកដឹកឆ្នាំកុរអេកសៈពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2019មេតិការព័ត៌មានសម្រាប់ការផ្សាយប្រគេននឹងជូនព្រះយមិត្តទូរទស្សន៍អ្នកជនក្នុងពេលនេះពិភាក្សាមេតិការទី1អំពីការបដិសេធសម្ពាធអន្តរជាតិរបស់លោកហ៊ុនសែនអ្នកបញ្ចេញមតិតាមបណ្ដាញសង្គមចង់ឃើញការពង្រួបពង្រួមជាតិប៉ុន្តែបង្ហាញការព្រួយបារម្ភដោយសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រើភាសាបង្រួបបង្រួមគ្រាន់តែបំបែកបំបាក់ផ្ទៃក្នុងដើម្បីគ្រប់គ្រងអំណាចបន្តដល់ពូហើយនៅក្នុងការផ្សាយក្នុងរាត្រីនេះដែរយើងក៏ធ្វើការអំពាវនាវដើម្បីបានលទ្ធភាពជួយអ្នករងគ្រោះដោយសារគិតខ្វះលទ្ធភាពពេលដែលចូលរួមដំណើរធ្វើមាតុភូមិនិវត្តន៍ទៅកាន់ព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី9ខែវិច្ឆិកាក៏ជួបឧបទេវហេតុមានជំងឺធ្ងន់ធ្ងរព្យាបាលនៅទីក្រុងបាងកកអស់លទ្ធភាពព្យាបាលក៏ឆ្លៀតឱកាសអំពាវនាវរស់ប្រជាជនដើម្បីជួយគាំទ្រដល់ការព្យាបាលរោគរបស់កើតចម្រើនពោហើយក្រោយពីការពុតប្រគេននឹងចម្រើនពោជូននៅមេតិការព័ត៌មានទាំង3នេះថ្មក៏នឹងធ្វើការពិភាក្សាក្នុងវេទិកាព្រះអាទិត្យថ្ងៃនេះដែលនឹងជជែកដេញដោលជាមួយនឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិ2រូបលោកអ៊ុងរិទ្ធីដែលជាប្រធានគណៈបកសង្គ្រោះជាតិសហរដ្ឋអាមេរិកនិងប្រធានគណៈបកសង្គ្រោះជាតិក្រៅប្រទេសចម្រើនពោហើយក៏មានវគ្គមេនប្រចាំនៅក្នុងទូរទស្សន៍ព្រះអាទិត្យកម្ពុជាគឺលោកម៉ូនសារ៉ាត់ក៏នឹងចូលរួមធ្វើការបកស្រាយជាមួយនឹងលោកអ៊ុងរិទ្ធីក្នុងរាត្រីនេះដែរនៅសហរដ្ឋអាមេរិកចំណានពោហើយនៅក្នុងវេទិកាព្រះអាទិត្យថ្ងៃនេះយើងនឹងពិភាក្សាទៅលើប្រធានបទថាតើសម្ពាធអន្តរជាតិចេញពី EBA និងសហគមន៍អន្តរជាតិសហរដ្ឋអាមេរិកនិងអង្គការសហជីវជាតិអាចធ្វើឲ្យហ៊ុនសែនបន្ទន់ឥរិយាបថងារម៉ូដែលតាមផ្លូវប្រជាធិបតេយ្យឬក៏ហ៊ុនសែននៅបន្តលេងល្បែងប្រជាធិបតេយ្យគ្រាន់តែធ្វើឲ្យអន្តរជាតិជឿហើយក៏រឹតបន្តឹងសិទ្ធិសេរីភាពនយោបាយឡើងវិញចិនដានពូបន្តបន្ទាប់ទៅនេះខ្ញុំគណៈធម្មភាពសូមចម្រើនពរប្រគិននៅព័ត៌មានលំអិតដូចតទៅលោកហ៊ុនសែនកាលពីព្រឹកថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2019នេះក្នុងឱកាសចុះសម្ពោធបើកការដ្ឋានសាងសង់ផ្លូវ34ខ្សែនៅខេត្តព្រះសីហនុនោះបានថ្លែងទៅកាន់អ្នកចូលរួមនៅក្នុងនោះថាហ៊ុនសែនមិនអូនក្បាលដាក់បរទេសហើយក៏ដាក់ការដោះលែងសកម្មជនគណៈបកសង្គ្រោះជាតិប្រមាណ70រូបនោះមិនមែនមកពីសម្ពាធអន្តរជាតិដែលប្រើគោលការណ៍ EBA ដើម្បីដាក់សម្ពាធឲ្យហ៊ុនសែនថយក្រោយមកដោះលែងសកម្មជនគណៈបកសង្គ្រោះជាតិជាង70នាក់នោះទេផ្ទុយទៅវិញអ្វីដែលលោកហ៊ុនសែនលើកឡើងគឺដោះលែងសកម្មជនគណៈបកសង្គ្រោះជាតិដោយសារចង់ធ្វើការពង្រួបពង្រួមនិងចង់បាននយោបាយរួមរស់ជាមួយគ្នាចំណានពូ
យ៉ាងណាក៏ដោយចោះយើងមើលឃើញកាសែតអន្តរជាតិដល់លេខ3មួយដែលតែងតែនិយាយអំពីបញ្ហាសម្ពាធអន្តរជាតិមកលើរបបរបស់លោកហ៊ុនសែនគឺកាសែតរយទ័របានចុះផ្សាយកាលពីម្សិលមិញបញ្ជាក់ថាការដោះលែងលោកកឹមសុខាឲ្យនៅក្រៅឃុំនិងបិទសំណុំរឿងស៊ើបសួរមកលើករណីក្បត់ជាតិរបស់លោកកឹមសុខាក៏ត្រូវបានបិទសំណុំរឿងដើម្បីបន្តការកាត់ក្តីតាមនីតិវិធីរបស់តុលាការយ៉ាងណាក៏ដោយចោះកាសែតរបស់រយទ័រក៏បានលើកឡើងបន្ថែមថាកម្ពុជាដែលកំពុងតែស្ថិតនៅក្នុងបញ្ហាប្រឈមគ្រោះថ្នាក់ដោយសារការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធដែលជាប្រភេទអត្ថប្រយោជន៍នៃពាណិជ្ជកម្មដែលសហគមន៍អឺរ៉ុបបានផ្ដល់ឲ្យហើយដោយសារឃើញមានការរំលោភសិទ្ធិមនុស្សដែលគេធ្វើរបាយការណ៍ថ្កល់ទោសហើយនឹងទីទានយ៉ាងច្រើនហើយសហគមន៍អឺរ៉ុបក៏គេបានធ្វើការពិនិត្យមើលទៅលើករណីលែងលោកកឹមសុខានៅកាលពីចុងសប្តាហ៍កន្លងទៅនេះក៏មើលឃើញថាវាជាសម្ពាធមួយដែលធ្វើឲ្យលោកហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីកាន់អំណាចប្រមូលផ្ដុំនៅក្នុងតកូលរបស់លោកនោះបានធ្វើការពិចារណារឿងការដោះលែងសកម្មជនទាំង70នាក់នោះចំណានពូកាសែតរយទ័រដដែលនោះក៏បានលើកឡើងថាបុរសដែលមានអំណាចអស់3ទសវត្សរ៍មុននេះហាក់បីដូចជាបង្ហាញអិរិយាបថមិនជាខ្លាចប្រមាណទេក៏ប៉ុន្តែសហគមន៍អឺរ៉ុបបានផ្ដល់ឱកាសឲ្យកម្ពុជាឲ្យរដ្ឋាភិបាលរបស់ក្រុមហ៊ុនសាហ៊ុនសែនឆ្លើយតបក្នុងរយៈពេល1ខែទៅលើករណីដែលទីទានថាបានធ្វើការរំលោភសិទ្ធិមនុស្សហើយបើមិនដូច្នោះទេសហគមន៍អឺរ៉ុបគេនឹងចាប់ផ្ដើមប្រព័ន្ធអនុគ្រោះពន្ធដោយគេភៀវប្រព័ន្ធអនុគ្រោះពន្ធដែលធ្វើឲ្យបាត់បង់និងប៉ះពាល់ដល់ផលប្រយោជន៍របស់ក្រុមគ្រួសាររបស់លោកហ៊ុនសែនចិនដានពូហើយនៅក្នុងនោះយើងក៏ឃើញថាកាសែតរយទ័របានបញ្ជាក់ច្បាស់លិខិតមួយច្បាប់ដែលចៅក្រមស៊ើបសួរលោកគីរិទ្ធីបានផ្ញើជូនទៅមីតិវីរបស់លោកកឹមសុខាកាលពីថ្ងៃសុក្រឲ្យបាននិយាយថាពួកគេសម្រេចចិត្តបិទសំណុំរឿងបិទករណីស៊ើបសួរទៅលើលោកកឹមសុខានេះគឺដើម្បីរៀបចំឲ្យមានការធ្វើការកាត់ក្តីឬក៏បើកសវនកម្មហើយនៅក្នុងនោះដែរកាសែតរបស់រយទ័រនេះក៏បានបញ្ជាក់ថាហ៊ុនសែនអាចនឹងបញ្ជាទៅតុលាការឲ្យធ្វើការកាត់ក្តីតាមលិខិតការទម្លាក់ចោលបទចោតឬក៏អាចថានឹងកាត់ក្តីឲ្យមានសាលក្រមជាស្ថាពរដើម្បីនឹងបញ្ចប់បញ្ហានៃការចោតប្រកាន់អំពីទូកបាត់ជាតិតាមរយៈការសុំលើកលែងទូពីព្រះមហាក្សត្រចំណិនពុះនេះគឺជាការលើកឡើងរបស់សហគមន៍អន្តរជាតិដែលមានការឆ្លោះបញ្ចាំងតាមរយៈរបាយការណ៍និងការធ្វើបទវិភាគពីសហគមន៍អន្តរជាតិថាហ៊ុនសែនសម្ដែងអកប្បកិរិយារៀងច្រឡងខំបន្តិចមិនទទួលស្គាល់សម្ពាធអន្តរជាតិក៏ប៉ុន្តែធៀបពុតសម្ពាធអន្តរជាតិទើបធ្វើឲ្យហ៊ុនសែនមានការពិចារណារឿងការពន្ធូបន្ថយស្ថានភាពតានតឹងនយោបាយឬក៏ភាពជាប់គាំងនយោបាយហើយនៅក្នុងការប្រព្រឹត្តបណ្ដាញសង្គមរបស់អ្នកប្រព្រឹត្តបណ្ដាញសង្គមមួយចំនួនបានលើកឡើងថាប្រសិនបើហ៊ុនសែនមិនទទួលសម្ពាធ EBA Head of V ក៏មិនលើកលែងទោសឬក៏លែងលោកកឹមសុខាកាលពីមុន9វិច្ឆិកាឬក៏មុនរបាយការណ៍របស់សហគមន៍អឺរ៉ុបដែលផ្ញើចូលទៅកាន់ការិយាល័យរដ្ឋាភិបាលតាមរយៈក្រសួងការបរទេសនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019ប្រសិនបើហ៊ុនសែនមានឆន្ទៈចង់ពង្រួមនឹងផ្សះផ្សានយោបាយរយៈពេល2ឆ្នាំកន្លងទៅមិនក៏ហ៊ុនសែនមិនមានឆន្ទៈពង្រួមនឹងដោះលែងអ្នកទោសដែលលោកហ៊ុនសែនចោទប្រកាន់ថាបានរួមគំនិតក្បត់ជាតិទើបតែក្រោយព្រឹត្តិការណ៍9វិច្ឆិកាហើយនឹងក្រោយពីរបាយការណ៍សហគមន៍អឺរ៉ុបដែលបានផ្ញើទៅកាន់ការិយាល័យរបស់ក្រសួងការបរទេសនៃព្រះរាជាណាចក្រកម្ពុជាទើបធ្វើឲ្យលោកហ៊ុនសែនមានការស្ទុះស្ទា
ប្រលែងលោកកឹមសុខាឲ្យមានសិទ្ធិសេរីភាពអាចដើរហើក្នុងប្រទេសបានហើយមិនបានកន្លងមួយសប្តាហ៍ផងរដ្ឋាភិបាលរបស់លោកហ៊ុនសែនមានលោកហ៊ុនសែនផ្ទាល់បញ្ជាទៅខាងតុលាការឲ្យធ្វើការដោះលែងសកម្មជនដែលលោកហ៊ុនសែនបញ្ជាទៅតុលាការឲ្យមានការចោទប្រកាន់ក្រមរូបភាពរួមគំនិតក្បត់ជាតិចិនដានពុកខ្ញុំគណៈអាធិការសូមបញ្ចប់នៅមេតិការពើដែលមានអំពីការបដិសេធមិនទទួលថាហ៊ុនសែនរងសម្ពាធពីសហគមន៍អន្តរជាតិប៉ុន្តែសូមទាញចំណាប់អារម្មណ៍ប្រិយមិត្តទូរទស្សនិកជនទៅចាប់អារម្មណ៍នឹងមេតិការពើដែលមានទី2របស់យើងនៅក្នុងរាត្រីនេះគឺអំពីមតិយុបល់ដែលចង់ឆ្លុះដែលបានឆ្លុះបញ្ចាំងថាកម្ពុជាមកដល់ពីនេះដល់ពីលវេលាធ្វើការពង្រួបពង្រួមជាតិហើយខ្ញុំគណៈអាធិការភាពសូមធ្វើការវិភាគទាញចំណាប់អារម្មណ៍ចំណុចនេះប្រគិននឹងជូនប្រិយមិត្តប្រកាសណាប្រគុណម្ចាស់ទាំងឲ្យបានជ្រាបថាដោយលើកយកគោលការណ៍ពង្រួបពង្រួមជាតិផ្សះផ្សាជាតិក្រមការចងអល់បង្ហាញត្រួសត្រាយបង្ហាញផ្លូវរដោះរបស់សម្ដេចអូវគឺព្រះបាទនរោត្តមព្រះបរមរតនកោដ្ឋនរោត្តមសីហនុបានធ្វើការពង្រួបពង្រួមក្រោយការបោះឆ្នោតឆ្នាំ1993នៅពីនោះក្រោយពីគណៈបក្វុនសំពេចទទួលបានសិលែងឆ្នោតភ្លុកទឹកភ្លុកដីដែលអាចធ្វើជានាយករដ្ឋមន្ត្រីអាចរៀបចំរដ្ឋាភិបាលបានក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពីនោះបានយំលំពាបង្កើតអភិគមនៅភៀកកង្កើតដែលមានយូនជាអ្នកជួយជ្រោមជ្រែងនៅពីនោះដោយការឆ្វេងយល់របស់ព្រះករុណាព្រះបរមរតនកោដ្ឋនៅពីនោះមិនចង់ឃើញមានបញ្ហាប្រេះឆានៅក្នុងផ្ទៃក្នុងជាតិព្រះអង្គក៏ប្រើគោលការណ៍ពង្រួបពង្រួមជាតិនិងសាស្ត្រាជាតិរូបភាពនៃការពង្រួបពង្រួមជាតិនៅពីនោះរហូតដល់មាននាយករដ្ឋមន្ត្រីក្បាល2ល្បីទូទាំងពិភពលោកគឺព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិជានាយករដ្ឋមន្ត្រីទី1លោកហ៊ុនសែនយំលំពារឿមផងជ្រេងផងបង្កើតអភិគមផងនៅភៀកកង្កើតនៃប្រទេសកម្ពុជាទើបបានក្លាយជានាយករដ្ឋមន្ត្រីទី2ការគ្រប់គ្រងអំណាចក្នុងឋានៈជានាយករដ្ឋមន្ត្រីទី2ហ៊ុនសែនបានប្រើល្បិចគ្រប់យ៉ាងដោយចាប់ផ្ដើមពីការទិញមន្ត្រីស្មោះត្រង់របស់គណៈបក្វុនសំពេចបើទិញមិនបានចោតប្រក័ណ្ឌចោតប្រក័ណ្ឌមិនបានសម្លាប់ចោតហើយនៅពេលដែលហ៊ុនសែនធ្វើមិនរបើដល់ទីហ៊ានហើយនឹងឧត្តមសេនីយ៍ដែលស្មោះស្ម័គ្រជាមួយនឹងព្រះរាជាវងជាមួយនឹងព្រះរាជបល្ល័ង្កហើយស្មោះស្ម័គ្រជាមួយនឹងគណៈបក្វុនសំពេចក៏ត្រៀមលក្ខណៈសម្បត្តិទើបហ៊ុនសែនជំរុញឲ្យមានរដ្ឋប្រហារបាញ់សម្លាប់រង្គាលនៅកណ្ដាលទីក្រុងភ្នំពេញនៅថ្ងៃនៅក្នុងព្រឹត្តិការណ៍5 6កក្កដាឆ្នាំ1997ក្រោយពីហ៊ុនសែនបានធ្វើរដ្ឋប្រហារទន្លាក់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិហើយព្រះអង្គមើលឃើញថាការពង្រួបពង្រួមជាតិផ្សះផ្សាជាតិដើម្បីឈានទៅរកការអភិវឌ្ឍជាតិមួយបានពេញលិញព្រះអង្គនៅតែបន្តគូលការនោះដដែលក៏ប៉ុន្តែផ្ទុយទៅវិញយើងមើលឃើញថាការប្រឹងបន្ទួនអិរិយាបថរបស់សម្ដេចក្រមព្រះដើម្បីបានជាតិសុខធ្វើឲ្យហ៊ុនសែនមានឱកាសកាន់តែច្បាមយកអំណាចពីក្នុងការពីក្នុងឋានៈជាអ្នកគ្រប់គ្រងនិងដឹកនាំប្រទេសជានាយករដ្ឋមន្ត្រីហើយព្រះប្រអង្គម្ចាស់នរោត្តមរណឫទ្ធិក្នុងនាមជាព្រះប្រធានរដ្ឋសភាឲ្យចុះហត្ថលេខាទៅតាមអ្វីដែលលោកហ៊ុនសែនចង់បានដូច្នេះរូបមន្តនៃការពង្រួបពង្រួមជាតិរបស់សម្ដេចនរោត្តមក្រមព្រះធ្វើឲ្យបាត់បង់កប្រជាប្រិយភាពនិងបាត់បង់ឱកាសក្នុងការអភិវឌ្ឍប្រទេសក៏ដោយសារតែព្រះអង្គមានបំណងចង់ពង្រួបពង្រួមជាតិទាក់ទងនឹងចំណុចនេះព្រឹត្តិការណ៍ក្រោយពី9វិច្ឆិកាយើងឃើញថាមានអ្នកវិភាគមួយចំនួនអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនរួមទាំងថ្នាក់ដឹកនាំសង្គមស៊ីវិលផងមានលោកថេងសាវឿនដែលជាប្រធានបណ្ដាញកសិករកម្ពុជាក៏បានលើកឡើងតាម
បណ្ដាញ Facebook របស់ខ្លួនថាពីលវេលាដែលអ្នកនយោបាយគូតែចេះអង្គុយធ្វើការជាមួយគ្នាដើម្បីពង្រួមពង្រួមនិងការពារផលប្រយោជន៍ខ្មែរក៏ប៉ុន្តែមានសំណួរស៊ូជាច្រើនទៅវិញថាតើការពង្រួមពង្រួមខ្មែរក្រមល្បិចរបស់ជួនផ្ដាច់ការមានឈ្មោះល្បីអគ្គមហាសេនាបតីដែលជួនសែនអាចនឹងមាននិរន្តរភាពក្នុងការពង្រួមពង្រួមជាតិបានដែរឬយ៉ាងណាហើយយើងក៏ឃើញមានមតិផ្ទុយជាច្រើនថាការបន្ទន់អិរិយាបថនិងការពង្រួមពង្រួមរបស់ហ៊ុនសែនគ្រាន់តែប្រើភាសាអោយពលរដ្ឋស្ដាប់តែប៉ុណ្ណោះក៏ប៉ុន្តែផ្ទុយទៅវិញក្រោយដែលហ៊ុនសែនមានឱកាសអាចបំពេញផ្ទៃក្នុងនិងកំទេចដៃគូប្រកួតគឺហ៊ុនសែននឹងធ្វើនៅពីនោះភាសាដ៏ពិរោះគឺការពង្រួមពង្រួមជាតិមានត្រឹមតែសំឡេងនិងឮតែការជជែកពិភាក្សាគ្នាប៉ុណ្ណោះតែខ្លឹមសារនៃការពង្រួមពង្រួមជាតិហ៊ុនសែនមិនដែលបានគោរពម្ដងណាទេលើពីនោះទៅទៀតសូម្បីតែច្បាប់កំពូលរបស់ជាតិគឺច្បាប់រដ្ឋធម្មនុញ្ញដែលត្រូវគោរពទៅលើគោលការណ៍ពាក្យហុមតិនិងសេរីពហុបកក៏ហ៊ុនសែនមិនដែលបានគោរពម្ដងណាទេចំណុចមួយដែលអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានលើកឡើងបន្តបន្ទាប់គ្នាក្រោយពីហ៊ុនសែនចង់ធ្វើការពង្រួបពង្រួមនិងបញ្ចប់បញ្ហាជាប់គៀងនយោបាយតាមរយៈការសន្ទោសប្រណីដោះលែងអ្នកទោសដែលលោកហ៊ុនសែនធ្លាប់ចោទប្រកាន់ថារួមគំនិតក្បត់ជាតិនោះគេក៏បានលើកឡើងបន្ថែមថាសូម្បីតែរដ្ឋធម្មនុញ្ញចែងយ៉ាងច្បាស់មិនអនុញ្ញាតឲ្យទៅបរទេសបោះទីតាំងឬក៏លេណដ្ឋាននៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ហ៊ុនសែនហ៊ានរំលោភដូច្នេះថាតើគោលការណ៍នៃការពង្រួបពង្រួមជាតិដែលហ៊ុនសែននិយាយឲ្យព្រោះស្ដាប់នោះអាចធ្វើបានដែរឬក៏យ៉ាងណាក្នុងដំណាក់កាលចុងក្រោយនៃនយោបាយកំដរអំណាចរបស់លោកហ៊ុនសែននេះចម្រើនពរញាតិញោមប្រិយមិត្តទូរទស្សន៍លោកជួននេះគឺជាសំណួរដែលត្រូវញាតិញោមប្រិយមិត្តទាំងអស់ធ្វើការថ្លឹងថ្លែងពិចារណាថាគោលការណ៍នៃការពង្រួបពង្រួមជាតិនិងផ្សះផ្សាជាតិនេះមិនមែនជាគោលការណ៍ថ្មីហើយក៏មិនមែនជាភាសានិយាយលើកទី1នៅក្នុងប្រវត្តិសាស្ត្រនយោបាយកម្ពុជានោះទេទុយទៅវិញតាំងពីដើមទសវត្ស60រហូតមកដល់ទសវត្ស90យើងឮស្ទើរតែគ្រប់ពេលវេលាតាមបណ្ដាញសង្គមដែលរឹតគ្រប់គ្រងជាពិសេសរឹតកម្ពុជាដែលដឹកនាំដោយក្រុមហេងសំរិននិងហ៊ុនសែននេះតែងតែប្រើភាសាថាចង់ពង្រួបពង្រួមជាតិនិងការពារអធិបតេយ្យភាពជាតិក៏ប៉ុន្តែការពង្រួបពង្រួមជាតិនិងការពារអធិបតេយ្យភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសប្ដាហ៍ថ្ងៃនេះយើងឃើញថាមានយូនពេញស្រុកហើយនិងបញ្ហាអយុត្តិធម៌សង្គមក្រមរូបភាពតុលាការស្តង់ដា2កើតឡើងជាបន្តបន្ទាប់ធ្វើឲ្យប្រជាពលរដ្ឋខ្មែររងអំពើអយុត្តិធម៌ស្ទើរតែគ្រប់ទីកន្លែងនៅពោព្រះយមិត្តទូរទស្សន៍ឯកជនខ្ញុំគណៈអាមាភិបសូមបញ្ចប់នៅមេតកាពុទ្ធិមានទី2ប៉ុណ្ណេះសូមទាញចំណាប់អារម្មណ៍ព្រះយមិត្តទូរទស្សន៍ឯកជនទាំងអស់មកតាមដានជាមួយនឹងការអំពាវនាវរបស់គណៈបកសង្គ្រោះជាតិក្រៅប្រទេសដែលចង់ចូលរួមចំណែកក្នុងការជួយគាំទ្រដល់សកម្មជនគឺអ្នកស្រីគង់ហ៊ឿនដែលមកពីសាខាគណៈបកសង្គ្រោះជាតិនៅទីក្រុងសាន់បណាឌីណូនៅក្នុងរដ្ឋកាលីហ្វ័រញ៉ានៃសហរដ្ឋអាមេរិកបានធ្លាក់ខ្លួនឈឺជាតងួនក្នុងគណៈពេលដែលគាត់បានទៅចូលរួមព្រឹត្តិការណ៍អមដំណើរមាតុភូមិនិវត្តរបស់លោកសំរងស៊ីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នេះនៅក្នុងគណៈពេលដែលអ្នកស្រីគង់ហ៊ឿនបានធ្វើដំណើរទៅដល់ព្រះរាជាណាចក្រថៃឡង់ឬក៏ប្រទេសថៃអ្នកស្រីជួបនឹងបញ្ហាជំងឺយ៉ាងធ្ងន់ធ្ងរគឺឈាមក្នុងខួរក្បាលនៅពេលនោះក្រុមសហការីដែលបានរួមដំណើរជាមួយនឹងអ្នកស្រីគង់ហ៊ឿនបានបញ្ជូនអ្នកស្រីចូលទៅបន្ទីពេទ្យមួយឈ្មោះភូមិបុលបានចូលព្យាបាលនៅទីនោះហើយក៏គ្រូពេទ្យបានធ្វើការវះកាត់បានជោគជ័យជាស្ថាពរក៏ប៉ុន្តែជារឿងមួយមិនល្អចំពោះអ្នកស្រីគង់ហ៊ឿនគឺអ្នកស្រីគ្មានបានធានារ៉ាប់រងឬក៏ health insurance ដែលអាចជួយយកថវិកាយកទៅបង់តម្លៃនៃការព្យាបាលរបស់អ្នកស្រីនៅឯប្រទេសថៃ
ដូច្នេះតាមរយៈកញ្ចក់ទូរទស្សន៍ព្រះអាទិត្យកម្ពុជានិងគណៈបក្សសង្គ្រោះជាតិសហរដ្ឋអាមេរិកសូមធ្វើការអំពាវនាវដល់ព្រះមិត្តទូរទស្សនិកជនញាតិញោមព្រះមិត្តក្នុងនិងក្រៅប្រទេសសូមមេត្តាជួយគាំទ្រផ្ដល់ជាវិភាគទានដើម្បីជួយព្យាបាលអ្នកស្រីគង់ហ៊ឿនដែលជាមនុស្សមានភក្តីភាពជាមួយនឹងប្រទេសជាតិបើទុកណាអ្នកស្រីខ្វះលទ្ធភាពយ៉ាងណាក៏ដោយចុះក៏អ្នកស្រីនៅតែព្យាយាមជួយធ្វើសកម្មភាពក្នុងសកម្មភាពនយោបាយគណៈបក្សសង្គ្រោះជាតិមិនដែលខានម្ដងណាទេជាស្ដែងយើងមើលឃើញថាអ្នកស្រីគង់ហ៊ឿនគ្មានលទ្ធភាពសងថ្លៃព្យាបាលដែលត្រូវចំណាយអស់មិនតិចជាង 10,000 ដុល្លារនោះទេមកដល់ពេលនេះអ្នកស្រីគង់ហ៊ឿនត្រូវបានសកម្មជនគណៈបក្សសង្គ្រោះជាតិមួយរូបដែលកំពុងតែនៅទីនោះជួយមើលថែរបស់អ្នកស្រីគឺអ្នកស្រីគឹមអានីថៃដែលជាអ្នកមានភារកិច្ចត្រូវទទួលក្នុងការធានាព្យាបាលហើយនឹងសងថ្លៃពេទ្យនេះក៏ប៉ុន្តែអ្នកស្រីគង់គឹមអានីថៃក៏គិតមិនមានលទ្ធភាពក្នុងការប្រមែប្រមូលរដ្ឋវិការជួយបង់ថ្លៃសេវាព្យាបាលអោយអ្នកស្រីគង់ហ៊ឿននេះដែរហើយនៅក្នុងនោះយើងក៏អាចធ្វើការអំពាវនាវឲ្យញាតិញោមសប្បុរសជនទាំងអស់ដែលមានបំណងចង់ជួយថ្លៃព្យាបាលដល់អ្នកស្រីគង់ហ៊ឿនអាចតាកតងតាមមនុស្សពីរនាក់សំខាន់តាកតងទី1ឬទៅលើលោកទឹតឆាស៊ុំដែលគិតជាហេរញ្ញឹកនៃគណៈបក្សសង្គ្រោះជាតិក្រៅប្រទេសហើយនឹងតាកតងទី2ទៅនឹងជាមួយនឹងអ្នកស្រីទឹតគឹមហ៊ុនដែលជាប្រធានចលនាស្ត្រីគណៈបក្សសង្គ្រោះជាតិអាមេរិកកាំងចម្រើនពោខ្ញុំគណៈថាភិបសូមធ្វើការអំពាវនាវបន្ថែមតាមរយៈកញ្ចក់ទូរទស្សន៍ព្រះទឹកកម្ពុជាញាតិញោមទាំងអស់ដែលមានលទ្ធភាពអាចធ្វើវិភាគទានតិចក្តីច្រើនក្តី10ដុល្លារ20ដុល្លារក្តីអាចនឹងរួមចំណែកជួយអ្នកស្រីគង់ហ៊ឿនឲ្យបានរួចផុតពីបញ្ហាជាពិសេសមកដល់ពេលនេះយើងបានទទួលព័ត៌មានពីប្រទេសថៃមកថាអ្នកស្រីបានធូរស្បើយគ្រាន់ហើយអាចនិយាយបានទៅកាន់អ្នកដែលនៅថែរក្សាអ្នកស្រីក៏ប៉ុន្តែលទ្ធភាពដែលត្រូវប្រឈមចំពោះមុខគឺថ្លៃព្យាបាលដែលអស់មិនតិចជាង 10,000 ដុល្លារចម្រើនពោះខ្ញុំគណៈថាភិបសូមបញ្ចប់សេចក្តីអំពាវនាវដើម្បីជួយដល់អ្នកស្រីគង់ហ៊ឿនប៉ុណ្ណេះវិលត្រឡប់ទាញចំណាប់អារម្មណ៍ព្រះមិត្តទូរទស្សនិកជនទាំងអស់មកជួបជាមួយនឹងវគ្គមេនកិត្តិយសរបស់យើងនៅពេលនេះដែលភ្ញៀវកិត្តិយសរបស់យើងចំនួន2រូបបានចូលមកកាន់កញ្ចក់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាតាមរយៈបណ្ដាញScape ហើយលោកទាំងពីរគឺមួយមានលោកអង្គរិទ្ធីដែលជាប្រធានគណៈបក្សសង្គ្រោះជាតិសហរដ្ឋអាមេរិកនិងប្រធានគណៈបក្សសង្គ្រោះជាតិក្រៅប្រទេសហើយយើងក៏មានលោកមុញសារ៉ាត់ដែលជាប្រធានក្រុមការងារគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យក៏បានអញ្ជើញចូលមកក្នុងកញ្ចក់ទូរទស្សន៍ព្រះអាទិត្យនេះហើយខ្ញុំណាអាធិបតីសូមចម្រើនពរលោកទាំងពីរសូមជម្រាបសួរលោកអង្គរិទ្ធីតាជាណពោមុននឹងធ្វើការចាប់ផ្ដើមពភិសាគ្នាទៅលើប្រធានបទថាហ៊ុនសែនលីងល្បែងប្រជាធិបតេយ្យដើម្បីបោកបោឬក៏បំភិនមតិអន្តរជាតិដោយគ្រាន់តែធ្វើការដោះលែងសកម្មជនគណៈបក្សសង្គ្រោះជាតិ70រូបកន្លងមកនេះហើយនៅបន្តព្រមានថានឹងចាប់ដាក់ខ្នោះវិញនៅសកម្មជនណាដែលហ៊ានធ្វើការរិះគន់ទៅលើលោកហ៊ុនសែនហើយលោកអ៊ុនសែនកាលពីម្សិលមិញនេះក៏បានប្រើប្រាស់ភាសាធ្ងន់ធ្ងរថាគាត់នឹងមិនបន្តការផ្ដល់សេរីភាពអោយអ្នកដែលបាននៅក្រៅឃុំនោះទេប្រសិនបើអ្នកក្រៅឃុំណាហ៊ានធ្វើការបញ្ចេញមតិរិះគន់ថាការដោះលែងពួកគាត់អោយនៅក្រៅឃុំនេះជាសម្ពាធអន្តរជាតិហ៊ុនសែននឹងប្រើប្រាស់ថេរវេលាប្រមាណត្រឹមតែ3ថ្ងៃប៉ុណ្ណោះដើម្បីចាប់ញាតគុវិញដូច្នេះចំពោះទស្សនវិជ្ជាហើយនឹងភាសារបស់នាយករដ្ឋមន្ត្រីនៅក្នុងពេលនេះក៏យើងមើលឃើញថាហ
ហ៊ុនសែនកំពុងតែប្រើប្រាស់ល្បិចក្នុងជំហានមួយបន្ថែមទៀតដោះលែងដើម្បីស្ដារលទ្ធភាពធ្វើការចរចាជាមួយនឹងសហគមន៍អឺរ៉ុបបើទុកណាលោកហ៊ុនសែនមិនទទួលស្គាល់ថាសម្ពាធនៃការដោះលែងសកម្មជនគណៈបកសង្គ្រោះជាតិនេះមកពី EBA យ៉ាងណាក៏ដោយចុះក៏យើងមើលឃើញថាកាសែតអន្តរជាតិបានធ្វើការផ្សព្វផ្សាយយ៉ាងច្រើនពីបញ្ហានៃការរឹតបន្តឹងឬក៏ដាក់អូសានាវ៉ាត់ឲ្យត្រឹមតែមួយខែដល់លោកហ៊ុនសែនដើម្បីធ្វើការសន្និដ្ឋាននិងស្ដារប្រជាធិបតេយ្យនៅក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងនោះយើងក៏ឃើញអ្នកស្រីរ៉ូណាស្មីតដែលកើតជាអ្នកនំអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិសម្រាប់សិទ្ធិមនុស្សនៅកម្ពុជាចំណុចពូហើយក្នុងទិដ្ឋភាពនេះដើម្បីជ្រាបថាតើហ៊ុនសែនមានអិរិយាបថយ៉ាងណាមានសម្ដីយ៉ាងណាសូមប្រិយមិត្តទូរទស្សន៍ជនទាំងអស់មេត្តាស្ដាប់សម្ដីរបស់លោកហ៊ុនសែនបន្តិចសិនមុននឹងយើងបើកការពិភាក្សាគ្នានេះចម្រើនពរសូមអញ្ជើញស្ដាប់នឹងទស្សនាសម្ដីហ៊ុនសែនសិនចម្រើនពរប៉ុន្តែដោយសារផែនការបរាជ័យខ្ញុំបានផ្ដល់នៅការយោគយល់អធិស្ឋានចំពោះអ្នកដែលយើងបានចាប់ខ្លួន72អ្នកដែលយើងបានដោះលែងនៅក្រៅឃុំត្រូវចាំបងប្អូនទាំងឡាយដែលបានដោះលែងឲ្យនៅក្រៅឃុំត្រូវចាំថាពាក្យដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នមិនមែនតែរឿងក្រីត្រូវបានបញ្ចប់ទេរឿងក្រីអត់តាន់ត្រូវបានបញ្ចប់ទេបងប្អូនត្រូវតែអនុវត្តកតបកិច្ចតាមរយៈនៃការត្រួតពិនិត្យរបស់តុលាការបន្តទៅទៀតហើយរឿងក្រីវាមាន2ប្រភេទរឿងក្រីទី1គឺរឿងក្រីការពីពេលមុនដែលមានការចាប់ខ្លួនគឺការញុះញង់បង្កឲ្យមានចលាចលឬការញុះញង់ហើយកម្លាំងប្រវត្តិមិនស្ដាប់បញ្ជាអញ្ចឹងអានឹងទោសមកតំណាក់ប៉ុនមកតំណាក់ក្រោយពីផែនការផ្ដួលរំលំបានចេញមកចាប់ពីខែសីហាមកអានឹងទោសក្នុងគេហៅថាកម្រិតឧបឃាតគឺរដ្ឋបហាអញ្ចឹងអានេះត្រូវជាប់គុកអាទោសទី1អាអ្នកទី1យុះញង់បកកចលាចលមុនពេលផែនការរដ្ឋបហាចាប់ប្រាប់អានឹងទោសជាប់គុកត្រឹមតែ1ឆ្នាំទៅ3ឆ្នាំនេះប៉ុន្តែអាទោសលើក្រោយនេះដែលពាក់ព័ន្ធនេះទោសជាប់គុកពី10ទៅ30ឆ្នាំទៅ30ឆ្នាំអានឹងត្រូវយល់អំពីចំណុចនេះហើយឥឡូវនេះលក្ខេលក្ខៈប៉ុណ្ណឹងហើយហ៊ានបង្ហោះថាហ៊ុនសែនត្រូវគេសង្កត់ទើបដោះលែងឥឡូវនេះឯងចង់សាកខ្ញុំប្រមូលយកមកវិញហើយចាប់ថែមទាំងអនថាចាប់ថែមទាំងអនថាហើយសូមបញ្ជាក់ណាខ្ញុំអំពាវនាវឲ្យវិលត្រឡប់មកវិញដោយមិនធ្វើការចាប់ខ្លួនអ្នកដែលរត់ត្រូវត្រឡប់ទៅផ្ទះប៉ុន្តែមានមនុស្ស18នាក់មិនត្រូវបានលើកលែងទេនៃការចាប់ខ្លួននៅបន្ត18នាក់គឺមេខ្លង18នាក់អត់រួចខ្លួនទេហើយបើអ្នកឯងបន្តអ្នកណាចូលរួមគឺត្រូវចាប់ខ្លួនទៀតបើសិនបើអ្នកឯងធ្វើសកម្មភាពបែបដូចកន្លងទៅហើយអ្នកដែលមិនតាន់បានកាត់ទោសនេះក៏ត្រូវតែប្រយ័ត្នប្រយែងកុំធ្វើសកម្មភាពឲ្យសោះបើធ្វើសកម្មភាព
គឺនឹងត្រូវប្រមូលត្រឡប់មកវិញកុំនិយាយអារឿងសម្ពាធអន្តរជាតិយើងបានប្រាប់ហើយថាយើងមិនអាចយកអធិបតេយ្យជាតិរបស់យើងទៅដោះដូរជាមួយការអនុគ្រោះឬជំនួយណាទាំងអស់យ៉ាងទេហើយសូមលោកសុនធុននិងលោករ៉ាឌីសែនរ៉ាឌីដែលនិយាយនៅឯខេត្តកំពង់ធំពីម្សិលលោកហាក់ដូចជាបាននិយាយធ្ងន់ធ្ងរពេកធ្ងន់ធ្ងរបន្តិចអរគុណលោកអ៊ុំរិទ្ធីក្នុងទិដ្ឋភាពដែលលោកហ៊ុនសែនបានលើកអំបញ្ញមិញនេះ3ចំណុចសំខាន់ចំណុចទី1បើនៅរិះគន់ថាហ៊ុនសែនបោះលេងដោយសារសម្ពាធអន្តរជាតិចាប់គេដាក់គុកវិញហើយការចាប់ដាក់គុកឬក៏ដោះលែងនេះដោយសារហ៊ុនសែនចង់សន្តោសប៉ុណ្ណេះហើយចំណុចទី3ហ៊ុនសែនលើកឡើងថាបើសិនជាអស់លោកមិនយល់ពីការដោះលែងនៅក្រៅគុកបន្តធ្វើសកម្មភាពនយោបាយចាប់គេដាក់គុកវិញដូច្នេះល្បិចនៃការបោកប្រាស់អន្តរជាតិទី1លែងឲ្យល្អមើលហើយថាតឡាកាធ្វើតាមនីតិវិធីក៏ប៉ុន្តែហ៊ុនសែនបានប្រើភាសាថាបញ្ជាឲ្យចាប់ដាក់គុកវិញដូច្នេះចំពោះទស្សនវិជ្ជានេះមហាជននៅតាមបណ្ដាញសង្គម Facebook គេមើលមកឃើញថាហ៊ុនសែនបញ្ជាតឡាកាមិនមែនតឡាកាចាត់ការតាមនីតិវិធីទេក៏ប៉ុន្តែសំណួរលើកជូនលោកអ៊ុំរិទ្ធីជាសំណួរទី1នៅក្នុងបញ្ហាទាំង3ដែលលោកហ៊ុនសែនបានលើកឡើងចំណុចទាំង3ដែលលោកហ៊ុនសែនបានលើកឡើងថាបើបន្តធ្វើសកម្មភាពចាប់ដាក់គុកវិញក្នុងនាមជាគណៈបក្សសង្គ្រោះជាតិដែលត្រូវធ្វើសកម្មភាពនយោបាយដើម្បីការពារឆន្ទៈប្រជាពលរដ្ឋនិងចង់បានជ័យជំនះដើម្បីឲ្យបានលទ្ធភាពដឹកនាំប្រទេសបើសិនជាមានមនុស្សហើយមិនអាចធ្វើសកម្មភាពបានដល់លោកយល់យ៉ាងម៉េចដែរហើយលោកបន្តខ្លាចយូនៃការគម្រាមកំហែងរបស់លោកហ៊ុនសែនឬក៏លោកជំរុញឲ្យមានសកម្មភាពនយោបាយតទៅមុខសូមជើញលោកអ៊ុំរិទ្ធីបាទសូមស្វាគមន៍ព្រះអង្គហើយសូមគោរពថ្នាក់ដឹកនាំបងប្អូនតាមដាននៅជំទោះព្រះសិទ្ធិថាសូមជ្រាបឲ្យមុននឹងចាប់ដើមនេះខ្ញុំបាទក៏សូមជាប្រកាសនេះអរគុណចំពោះតំណាងគ្រួសារទាំងអស់ប្រើប្រទេសដែលបានចូលរួមធ្វើយុទ្ធនាការប្រមូលវិទ្យាតាមព្រំប្រទល់តាមប្រទេសថៃឡង់សូមឲ្យបងប្អូនជឿហើយបានឃើញទឹកចិត្តដល់ប្រុសប្រាច់លះបង់ក្នុងគួររបស់បងប្អូនយើងតាមប្រទេសឲ្យបងប្អូនដែលបានទៅប្រកបច្រើនគុកគុំចិត្តថាការជាការទុកចិត្តរបស់បងប្អូនយើងដែលដំណើរអបទុតិយានស្ដីពីសុខភាពហើយក៏អរគុណផងដែរចំពោះទឹកចិត្តស្ម័គ្រចិត្តជាស្នាជាតិរបស់បងប្អូនយុវជនថាក្នុងតែបានទុកចិត្តហើយទៅគុកចិត្តទទួលការចាប់របស់លោកគៀននៅបានអរចាប់ផ្ដើមហើយសូមគ្រប់ចូលរត់វិញអត់ទៅវិញមិនបងសារីទៀតពុទ្ធបានការយើងគួរការរួមគ្នាទាំងក្នុងការប្រទេសនេះជាចំណានចិត្តមួយដល់គុំគោះហើយក៏ជាចំណានចិត្តមួយដែលសោបជាក់នឹងការលះបង់ប្រពោះរបស់បងប្អូនយើងទូទាំងអញ្ចឹងយើងឃើញហើយការសំណត់របស់តែងបើសិនជាយើងទទួលបាននៅការសំណត់របស់យើងមិនទៀងធ្វើមានគុណវត្តទេយើងមិនហ៊ានប្រឈមនឹងកំភ្លើងអាវុធកណ្ដងដែលលោកហ៊ុនសែនជាកងកម្លាំងប្រអាវុធមកប្រចាំទទួលពួកយើងរួមទាំងលោកទេសិទ្ធិសំរងទីផងហើយយើងឃើញហើយតន្តនាទីណាស់ខ្លាចនោះអ្នកដែលគុំមានគុណវត្តបងប្អូនយើង
ពលកោពលការលីនៅទីខៃទីទីប្រទេសទីក្រៅទីដែររួមទាំងបងប្អូនយើងក្រៅប្រទេសតែអញក្នុងប្រទេសបើគាត់ខ្លាចគាត់មិនមានជំនុកប្រឈមនឹងទស្សនៈបែបយ៉ាងទេហើយម្យ៉ាងទៀតអ្វីដែលសំខាន់បំផុតតែខ្លាចគឺលោកថាប្រទេសព្រោះបើគាត់មិនខ្លាចពីតែគាត់អញ្ជើញលោកប្រធានស៊ីចូលមកទេកម្ពុជាហើយរួមចាំចាប់ចងគាត់នោះហើយលោកលោករិទ្ធីជំនួសំនួរសំខាន់ចំចំណុចតែម្ដងបើសិនក្នុងនាមជានាយនយោបាយគីលេងអុយនៅខាងក្រៅហើយមិនអនុញ្ញាតអុយធ្វើនយោបាយលូពេញចិត្តទេព្រោះលោកហ៊ុនសែនលើកឡើងថាបើហ៊ានធ្វើកម្មភាពចាប់ដាក់គុកវិញក្នុងនាមជានាយនយោបាយបើសិនជាគ្មានលទ្ធភាពធ្វើនយោបាយវាមាននីអវិឧទាហរណ៍ដូចជាអ្នកធ្វើស្រែអត់ស្រែធ្វើអញ្ចឹងលោកអាចនឹងបន្តការខ្លោបខ្លាចតាមហ៊ុនសែនបើគន្រាមនេះទេសូមអញ្ជើញបន្តថាប្រសិនអ្នកដែលខ្លាចគឺមិនមែនស្កាមខ្លួនយើងទេគឺអ្នកខ្លាចគឺលោកហ៊ុនសែនជាតែជាមកទំនាក់ទំនងដែលលោកព្រះអង្គគូសួរចិត្តកណាមមិនទាន់ឆ្លើយគាត់ចង់អរគុណនៅអ្វីដែលបានបងប្អូនយើងបានធ្វើនៅរដ្ឋដែលខ្ញុំរស់នៅសម័យគឺរដ្ឋជារដ្ឋ New Hampshire គេក្លោបនៅក្នុងរដ្ឋនិយាយថា live free or die មានន័យថាបើសិនជារស់បាសេរីភាពស្ថិតវិញល្អទៅជាងចឹងសេរីភាពដែលលោកហ៊ុនសែនបន្ទូលទៅឲ្យលោកដៃពូតឲ្យអ្នកដែលលោកសានតោះលោកដៃគឺមិនបានជាសេរីភាពគឺការពង្រឹកបង្តឹងហើយធ្វើពីការដោយគ្មានសេរីភាពការងារអត់អញ្ចឹងបើយើងបំតស្នុំបីសេរីភាពឬទីលោកដៃហើយអ្វីដែលលោកសានស្ដាល់គឺមិនបានមកចំណិតហើយយើងចង់បានតែយើងទទួលបានដាច់ខាតទទួលបានអញ្ចឹងអ្វីលោកហ៊ុនសានបំពេញលោកនេះយើងទទួលមិនបានទៀតបន្តការងារអរគុណលោករិទ្ធីក្នុងទិដ្ឋភាពដែលគម្រាមកំហែងយ៉ាងដូចនេះប្រសិនបើសកម្មជននឹងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិធ្វើសកម្មភាពហើយត្រូវហ៊ុនសែនចាប់ដាក់ពន្ធនាគារវិញតើលោកមានការជំរុញឬក៏លើកទឹកចិត្តយ៉ាងណាឬក៏យុទ្ធសាស្ត្រយ៉ាងណាដើម្បីឲ្យពួកគេមានភាពក្លាហានបន្តធ្វើសកម្មភាពតទៅទៀតសូមអញ្ជើញគណៈខ្ញុំយល់ឃើញថាបងប្អូនដែលបណ្ឌិតហើយសុខចិត្តឲ្យកងកម្លាំងប្រពុតតាមមូលដ្ឋានចាប់ចូលទៅទីតនោះអរគឺថាបងប្អូនគឺថាមានទឹកចិត្តក្លាហានគាត់ស្គាល់ហើយគាត់ព្រោះឲ្យរបៀបចាប់ចងអំឡោះឲ្យខ្ញុំជឿថាគាត់បន្តសន្តិភាពនឹងការជំនាញពីស្នាក់ដាក់ឡើយប៉ុន្តែនេះគឺជាលបែងមួយដែលធ្វើឲ្យពួកគាត់សោតនោះទេខ្ញុំតែចំពោះខ្ញុំទុកឱកាសឲ្យពួកអស់លោកគិតគូរខ្លួនឯងចុះក៏តែការរស់នៅកម្មការពិសកតការរស់នៅការពិសកតការរស់នៅដោយមានសកម្មភាពរស់នៅឡើយគឺជាតបគុំចាក់ចឹងអញ្ចឹងស្មារតីបងប្អូនគឺចាក់នៅការជឿទុកចិត្តរបស់បងប្អូនសកម្មជនយើងហើយជឿថាបងប្អូនទាំងអស់មិនខ្លាចក្នុងការដើរចូលពុកមួយទីបើសិនជាការចាប់ចោលមែនហើយក៏តែនេះគឺជាជំរឹកអូនតបការតស៊ូនឹងគំទោះអស់នៅអ្វីដែលបងប្អូនសម្រាប់ចិត្តក្នុងការធ្វើការងារគុណយើងជឿថាការរបស់បងប្អូនដែលគប់ចិត្តចូលគុកគឺមានមេត្តាខ្ពស់ជាទីបំផុតហើយគឺជាមុតណាភាពដល់អង្គមួយរបស់យើងដែលជាកាត់ដងនាំហើយជាសកម្មជនក្នុងការទាមទារប្រកបទិដ្ឋភាពបងប្អូនហើយយើងបាច់ខាត់ម្នាក់បងនៅវិញខ្លួនទេយើងខាងប្រើប្រទេសនឹងបន្តធ្វើការងាររបស់យើងស្គាល់តែទិដ្ឋភាពវិលត្រឡប់មកដល់ជួយដល់បងប្អូននឹងមកទៅទីស្លាញ់ទីស្នារបស់យើង
អរគុណលោកអ៊ុងរិទ្ធីវិលត្រឡប់មកកាន់លោកមួយសារ៉ាត់វិញហ៊ុនសែនបានលើកឡើងអំបញ្ញមិញថាសុំគុំលើកឡើងថាសម្ពីតអន្តរជាតិបានដោះលែងក៏ប៉ុន្តែហ៊ុនសែនដោះលែងសកម្មជនគណៈបកសង្គ្រោះជាតិដោយសារបរាជ័យ9វិជ្ជាការយើងមើលឃើញក្រោយពីព្រឹត្តិការណ៍9វិជ្ជាការមាន3ទិដ្ឋភាពដែលយើងមើលក្រោយ9វិជ្ជាការព្រឹត្តិការណ៍នយោបាយគម្រាមស្ថានភាពនៃការគម្រាមហែងវាបានធ្លាក់ចុះលោកកឹមសុខាត្រូវបានគេលែងឲ្យមានសេរីភាពពេញលិញករណីចោទប្រកាន់ពីទូកំហុសក្បត់ជាតិត្រូវបានគេបិទចោលហើយសកម្មជនគណៈបកសង្គ្រោះជាតិក៏បានរួចផុតចេញពីពន្ធនាគារក៏ប៉ុន្តែហ៊ុនសែនលើកឡើងថាដោយសារបរាជ័យបានដោះលែងចំពោះលោកមុញស្រាត់វិញមើលឃើញថាបើសិនជាហ៊ុនសែនចង់ដោះលែងមិនមិនដោះលែងមុនថ្ងៃទី11វិច្ឆិកានិងមុន9វិច្ឆិកាហេតុអីក៏ធ្វើក្រោយ9វិច្ឆិកានិង11វិច្ឆិការបាយការណ៍នៃសហគមន៍អឺរ៉ុបចំណិតពូសូមជួយលោកមុញស្រាត់គណៈសូមកថាផ្លៃមកគុំរាជគុនម្ដងទៀតហើយនៅសូមជម្រាបសួរបងលោកអរិទ្ធិយាលោកប្រមរិទ្ធិដាក់ផងដែរអំពីយើងបានមានឱកាសជជែកគ្នាថ្ងៃនេះអំពីប្រតិបត្តិដ៏ក្តៅមួយទៀតដែលយើងកំពុងតែតាមមើលព្រឹត្តិការណ៍នៅក្នុងកម្ពុជាទាក់ទងតែនឹងស្ថានភាពនយោបាយសម្រាប់ខ្ញុំកណាទាក់ទងទៅចំណុចដែលលោកហ៊ុនសែនហាមាត់និយាយទៅរួចអំពីការបរាជ័យ9វិជ្ជានោះគឺជារឿងមួយដែលគូអៀនស្មាស់ហើយលោកហ៊ុនសែនខ្លួនឯងចេះតែនិយាយទៅរួចអំពីព្រឹត្តិការណ៍ដ៏កក្រើកមេឃកក្រើកដីម្ដងនេះពីព្រោះយើងឃើញហើយថាទស្សនវិជ្ជាហើយនិងព្រឹត្តិការណ៍9វិជ្ជាមិនមែនជារឿងបរាជ័យទេក៏ប៉ុន្តែលោកហ៊ុនសែនខ្លួនឯងទទួលអត្តពល9វិជ្ជានឹងខ្លួនធ្វើជាងគេដោយសារ9វិជ្ជាការនេះហើយដែលធ្វើឲ្យរនាំងទ្វាគុកដែលលោកហ៊ុនសែនព្យាយាមចាក់បំបាត់សេរីភាពរបស់សកម្មជនសង្គ្រោះជាតិទាំងអស់ហ្នឹងត្រូវរបើកមកដោយយើងមិនចាំបាច់ប្រើកម្លាំងបាយសោះដើម្បីតែបែកញើសមួយគ្រាប់អត់មានផងដូច្នេះលោកហ៊ុនសែនត្រូវទទួលស្គាល់ការពិតនឹងថាឥទ្ធិពលហើយនឹងសម្ពាធអន្តរជាតិបានសង្កត់ដល់កម្រិតដែលលោកហ៊ុនសែនមិនអាចរារាំងបានហើយរឿងសម្ពាធដែលបានដាក់ទៅលើរបបផ្ដាច់ការរបស់លោកហ៊ុនសែនមិនមែនត្រឹមតែសម្ពាធមហាជនដែលត្រៀមលក្ខណៈបំរុងនឹងក្រោកឈរបំរុងនឹងតវ៉ាជាមួយនឹងរបបផ្ដាច់ការមួយនេះទេគឺលោកហ៊ុនសែនបានទទួលសម្ពាធ3សម្ពាធទី1គឺសម្ពាធមហាជនទូទាំងប្រជាជាតិកម្ពុជាដែលត្រៀមលក្ខណៈនឹងដកកំហឹងទៅតាមអវ័យដែលការជឿចាក់និងការរងគ្រោះរបស់គាត់នៅក្នុងសង្គមហើយសម្ពាធទី2ផ្ទៃក្នុងរបស់លោកហ៊ុនសែនត្រូវតែទទួលស្គាល់ការពិតហើយកុំយកនិយាយលេសហើយបិទបាំងការពិតពូកកុហកប្រជាពលរដ្ឋតទៅទៀតពីព្រោះប្រជាពលរដ្ឋនៅក្នុងប្រទេសលោកយល់ច្បាស់ថាសម្ពាធទី2ដែលលោកហ៊ុនសែនត្រូវបំណងខ្លាំងជាងគេគឺពាណិជ្ជករអាជីវករហើយនិងអ្នកវិនិយោគទុនសំខាន់ដែលបំរើការនៅក្នុងរបបហ៊ុនសែនដែលកំពុងតែប្រឈមនឹងខាតបង់នៅក្របខ័ណ្ឌយ៉ាងច្រើនអំពីអតិពលនៃសម្ពាធរបស់ EBA ដូច្នេះយើងត្រូវដឹងថាពួកលោកអង្គការអ្នកមានទាំងឡាយដែលមានដុល្លារទាំងដុំសម្រាប់ទៅបំរើការឬក៏ទៅសូមប៉ាន់លោកហ៊ុនសែនពួកអស់លោកទាំងអស់ហ្នឹងមិនមែនមានសមត្ថភាពឬក៏មានម៉ាស៊ីនបោះលុយដុល្លារនៅក្នុងផ្ទះរបស់គាត់ទេគឺដុល្លារទាំងនោះវាចេញមកអំពីសមត្ថផលនិងជីវអាជីវកម្មរបស់គាត់ឆ្លងប្រទេសជាមួយនឹងសហគមន៍អឺរ៉ុបក្តីជាមួយនឹងសហរដ្ឋអាមេរិកក្តី
ដូច្នេះសម្ពាធ GSP សម្ពាធ EBA ដែលជាបំណងធំបំផុតនៅក្នុងដៃរបស់សហគមន៍អឺរ៉ុបដាក់មកឲ្យលោកហ៊ុនសែនមួយជាន់ទៀតដូច្នេះសម្ពាធទាំង3ធ្វើឲ្យលោកហ៊ុនសែនបើទៅទទួលយកដែលមិនអាចប្រកែកបានគឺបង្កើតឬក៏ចាប់ផ្ដើមឡើងនៅក្នុងពេលដែលយើងឃើញថាព្រឹត្តិការណ៍9វិច្ឆិកាយើងបានត្រៀមលក្ខណៈជាយុទ្ធសាស្ត្រដាក់សម្ពាធឲ្យលោកហ៊ុនសែនបង្ហាញនៅអ្វីដែលជាលទ្ធភាពរបស់គាត់ក្នុងការតវ៉ាក្នុងការប្រឈមក្នុងការការពារអ្វីដែលហៅថាផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរនិងផលប្រយោជន៍សង្គមជាតិក៏ប៉ុន្តែលោកហ៊ុនសែនมันមានលទ្ធភាពណាក្រៅតែពីការបញ្ចេញកំហឹងបញ្ចេញកម្លាំងកងទ័ពបញ្ចេញប្រដាប់អាវុធទាំងអស់ដើម្បីមកការពារសកម្មភាពដែលអាចនឹងធ្វើការតវ៉ាទាមទាររកសេរីភាពនិងការរើបម្រាស់ឲ្យផុតអំពីការគៀបសង្កត់របស់ប្រជាការដូច្នេះហើយសម្រាប់យើងក្នុងនាមគណៈបក្សសង្គ្រោះជាតិយើងមើលឃើញថាលទ្ធផលហើយនឹងអ្វីដែលយើងបានទទួលជាវិជ្ជមានហើយនឹងយើងបានជោគជ័យលើឆាកអន្តរជាតិហ្នឹងគឺទូទាំងពិភពលោកគេបានទទួលស្គាល់ថាថ្ងៃ9វិច្ឆិកានេះធ្វើឲ្យរបបហ៊ុនសែនអស់លទ្ធភាពក្នុងការតទល់ជាមួយនឹងគណបក្សសង្គ្រោះជាតិប៉ុន្តែរឿងដែលថាហេតុអ្វីបានជាថ្ងៃ9វិច្ឆិកាយើងមិនចូលទៅដើម្បីបង្ហូរឈាមគ្នានោះគឺជាកលិសដែលយើងមើលឃើញចំណុចខ្សោយរបស់លោកហ៊ុនសែនថាលោកហ៊ុនសែនព្យាយាមលាក់បាំងអាកំបាំងអំពីទង្វើយើងហាក់ថាប្រជាធិបតេយ្យខ្លាំងខ្លាយរបស់គាត់ហើយនឹងដែលគាត់ធ្លាប់លើកក្តែងក្តែងថាកម្ពុជាជាប្រទេសនីតិរដ្ឋអីជាដើមហ្នឹងនៅពេលដែលយើងបង្ហាញកម្លាំងការទូតពីអន្តរជាតិទៅថាយើងនឹងចាត់ដាំដោះស្រាយបញ្ហាកម្ពុជាដោយសន្តិវិធីតែទីបំផុតលោកហ៊ុនសែនបង្ហាញនៅអតិពលដែលអន្តរជាតិគេកំពុងតែស្អប់ខ្ពើមហើយគេឃើញកាយវិការដោះស្រាយបញ្ហារបស់លោកហ៊ុនសែនបានគេចាប់ដាក់អនុវត្តសង្កត់លោកហ៊ុនសែនធ្វើឲ្យលោកហ៊ុនសែននឹងទទួលនៅសម្ពាធដ៏ធំមួយគឺ EBA ហ្នឹងឯងបានធ្វើឲ្យទ្វារដៃរបស់គុកទាំងឡាយហ្នឹងព្យាយាមបញ្ចេញសកម្មជនយើងដែលរងគ្រោះដោយអយុត្តិធម៌ទាំងកណ្ដាលអាត្រៀតហ្នឹងក៏យើងទទួលស្គាល់ថានឹងគឺជាអតិពលរបស់9វិច្ឆិកាដូច្នេះយើងត្រូវទទួលស្គាល់ថាការបន្ធូរបន្ថយការដោះស្រាយតាមជំហានរបស់អ្វីដែលគាត់ហៅថាចង់បានការបង្រួបបង្រួមឬក៏ផ្សះផ្សាអីហ្នឹងអានឹងគឺជាភាសានយោបាយរបស់លោកហ៊ុនសែនដែលចង់បានប្រជាប្រិយភាពតាក់ទាញមហាជននៅក្នុងប្រទេសឲ្យឃើញថាវាជាកិច្ចខំប្រឹងប្រែងសម្រាប់សម្រួលក៏ប៉ុន្តែតាមការពិតលោកហ៊ុនសែនលែងនេះគឺគ្រាន់តែលែងក្នុងនាមគ្រាន់តែធ្វើជាឧបករណ៍ដោយជាអាកអាកស្វាអាកមន់បង្កើស្វាអញ្ចឹងគឺគាត់លែងហើយគាត់បន្លាយខ្សែប៉ុន្តែមិនមែនលែងឲ្យពួកយើងមានសេរីភាពក្នុងការចូលរួមធ្វើជីវភាពនយោបាយឡើងវិញទេនិយាយនេះគឺមិនមែននិយាយតែកម្រិតសកម្មជនសំបីតែថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិដែលត្រូវបានតឡាការបတ်សំណុំរឿងការសើបអង្កេតអីជាដើមរួចហើយដាក់ទុកនៅក្រោមការឃ្លាំមើលរបស់តឡាការអីជាដើមរឿងទាំងអស់នេះគឺតែក្នុងក្របខ័ណ្ឌតែមួយគឺលោកហ៊ុនសែនគ្រាន់តែធ្វើជាលបែងឬក៏មធ្យោបាយដើម្បីបំភាន់មតិជាតិទាំងអន្តរជាតិអំពីកលល្បិចយើងហៅថាស្អីកលល្បិចទុច្ចរិតនយោបាយរបស់លោកហ៊ុនសែនដែលគាត់អរគុណលោកមុនសរ៉ាត់ខ្មែរមានសំណួរមួយចង់ជូនទៅលោកមុនសរ៉ាត់តើលោកសង្ឃឹមថាតុលាការនឹង
កាត់ក្តីឬក៏បើកសវនាការឬករណីលោកកឹមសុខាដោយតឡាចៅក្រមបានបិទការស៊ើបសួរហើយហើយសង្ឃឹមថាតុលាការនឹងធ្វើការបើកសវនាការចេញសាលដីកាស្ថាពរដើម្បីបើកទ្វារឲ្យលោកកឹមសុខាវិលមកដឹកនាំគណៈបកនយោបាយវិញទេប៉ុន្តែយើងមើលឃើញការបញ្ចេញមតិជារួមទូទៅថាបើឲ្យកឹមសុខាធ្វើនយោបាយអាចឲ្យកឹមសុខាធ្វើនយោបាយក្នុងទ្រង់ទ្រាយផ្សេងហើយ118នាក់ហ៊ុនសែនប្រកាសថានឹងមិនអនុញ្ញាតឲ្យរួចខ្លួនអញ្ចឹងមានន័យថាដំណើរការប្រជាធិបតេយ្យរបស់លោកហ៊ុនសែនគ្រាន់តែលីងបិទពូនតែប៉ុណ្ណោះបិទមួយខាងបើកមួយខាងហើយឲ្យកឹមសុខាមានសេរីភាពរឹតបិទសំរងស៊ីកុំឲ្យមានសេរីភាពដើម្បីញែកឲ្យមនុស្សពីសំរងស៊ីនិងកឹមសុខានឹងបែកចេញពីគ្នាក៏ប៉ុន្តែសំនួរស៊ូដដែលថាលោកសង្ឃឹមថាកឹមសុខានឹងមានសេរីភាពមកដឹកនាំក្នុងនាមជាប្រធានគណៈបកសង្គ្រោះជាតិក្នុងឋានៈជាប្រធានគណៈបកស្របច្បាប់ទេសូមអញ្ជើញលោកមុនច្រើនបាទយើងនិយាយអំពីលក្ខខណ្ឌស្របច្បាប់បើយើងនិយាយអំពីសមត្ថកិច្ចនៃការដឹកនាំគណៈបករបស់លោកប្រធានក្រុមសខាគឺលោកប្រធានគឺជាប្រធានគណៈបកស្របច្បាប់និងពេញលេញក៏ប៉ុន្តែនៅក្នុងបរិបទនយោបាយនេះយើងត្រូវទទួលស្គាល់ថាអ្វីដែលលោកហ៊ុនសែនកំពុងតែព្យាយាមយើងហៅថាដោះបណ្ដោះអាសន្នរបស់លោកប្រធានក្រុមសខាចេញមកក្រៅរង្វង់នៃការឃុំឃាំងក្នុងរបងផ្ទះឲ្យចេញមកក្នុងយើងហៅដោយភាសារបស់លោកប្រធានសំរងស៊ីនិយាយថាអ្វីដែលលោកហ៊ុនសែនបានដោះលោកក្រុមសខានៅពេលនេះគឺគ្រាន់តែលែងឲ្យនៅក្នុងគុកអត់ចិញ្ចឹមក្រោមការទួតពិនិត្យនិងឃ្លាំមើលគ្រប់ជំហាននិងកាយវិការទាំងអស់ដែលទាក់ទិនទៅនឹងការធ្វើនយោបាយដោយនៅក្នុងអ្វីដែលសេចក្តីប្រកាសព័ត៌មាននឹងយើងបានឃើញទាំងអស់គ្នាហើយថាអាចអនុញ្ញាតឲ្យលោកប្រធានចេញបានពីក្រៅរងផ្ទះនៅក្នុងរង្វង់ព្រំដែននៃកម្ពុជាក៏ប៉ុន្តែមិនអាចធ្វើសកម្មភាពនយោបាយគ្រាន់តែភាសាមិនអាចធ្វើសកម្មភាពនយោបាយមួយនេះគឺចងលោកប្រធានកឹមសុខាជាប់ទាំងស្រុងបាត់ហើយដូច្នេះមិនមានលទ្ធភាពណាមកអាចដឹកនាំគណៈបកដោយពេញសិទ្ធដោយពេញលែងដោយពេញគេហៅអញ្ចឹងមានន័យថាលោកអស់សង្ឃឹមថាកឹមសុខានឹងមិនអាចមកដឹកនាំបកបានយើងមិនអស់សង្ឃឹមនៅលើចំណុចនេះទេក៏ប៉ុន្តែយើងជឿថាអ្វីគ្រប់យ៉ាងដែលជាវិបត្តិបច្ចុប្បន្នដែលយើងកំពុងតែជួបយើងហៅថាវិបត្តិនយោបាយនៅកម្ពុជាមិនទាន់បានដោះស្រាយសូម្បីតែមួយចំណុចណាក៏នៅឡើយទេការក្រំតែលែងឲ្យចេញពីទ្រឹងដៃសម្រាប់ឲ្យចេញមកនៅក្រោមការឃ្លាំមើលដោយចិត្តស្និទ្ធសូម្បីនៅក្នុងឃ្លាមួយទៀតខាងក្រោមចំណុចគោហ្នឹងក៏និយាយដែរអាចត្រូវខត់ខាំងឬក៏កោះហៅបាននៅគ្រប់សមត្ថកិច្ចមានន័យថាមិនមែនចាំបាច់តែសមត្ថកិច្ចតុលាការសមត្ថកិច្ចមន្ត្រីរាជការឬក៏សមត្ថកិច្ចអ្នកសុខកិច្ចតែកូនប៉ូលីសចរាចរណ៍ក៏មានសមត្ថកិច្ចខត់ខាំងសកម្មភាពរបស់លោកប្រធានកម្មសការដែរដូច្នេះគឺមានន័យថាលោកប្រធានកម្មសការមានការចេញរួចពីរបបផ្ទះមែនក៏ប៉ុន្តែគ្មានសេរីភាពអ្វីទាំងអស់ដូច្នេះសរុបសេចក្តីមកអ្វីដែលជាចេតនារបស់គណៈយើងហៅថាសហភាពឬសហភាពរកដែលគេចង់បានឲ្យរដ្ឋាភិបាលរបស់ក្រុងភ្នំពេញនេះសម្របសម្រួលបរិយាកាសនយោបាយឲ្យមានដំណើរការនៃលទ្ធិប្រជាធិបតេយ្យលំហប្រជាធិបតេយ្យឡើងវិញឲ្យមានសេរីភាពឡើងវិញឲ្យមានការចូលរួមធ្វើនយោបាយឡើងវិញរបស់អ្នកនយោបាយទាំងឡាយហ្នឹងគឺវាអត់មានចំណុចណាមួយដែលយើងមើលឃើញថាលោកហ៊ុនសែនបានធ្វើទេការដែលលោកហ៊ុនសែន
បណ្ដោះចែងឬក៏អនុញ្ញាតឲ្យសកម្មជននឹងវិលត្រឡប់មកផ្ទះនេះក៏គ្រាន់តែជាការឆ្ពិនភ្នែកឲ្យអន្តរជាតិមើលឃើញថាវាជាកាយវិការរបស់លោកហ៊ុនសែនក្នុងការឆ្លើយតបទៅនឹងអ្វីដែលសហគមន៍អឺរ៉ុបចង់បានតែក្នុងចំណុចមួយខ្ញុំកណាមិនប្រកែកទេបើសិនជាលោកហ៊ុនសែនមានចេតនាមានសុឆន្ទៈចង់មានការបង្រួបបង្រួមជាតិបច្ចុប្បន្នមែនរឿងទាំងអស់នេះយើងស្វាគមន៍យើងក៏ចង់ឃើញថាបរិយាកាសនយោបាយមកដល់ពេលនេះយើងគួរណាស់តែដល់ពេលវេលាល្មមនិយាយគ្នាបានដែរក៏ប៉ុន្តែការនិយាយគ្នានេះមិនមែនជារឿងចរចាទេសូមឲ្យលោកមច្ចរិតតើលោកសង្ឃឹមថាហ៊ុនសែននឹងមានអិរិយាបថនិយាយគ្នាដើម្បីការពៀផលប្រយោជន៍ខ្មែរពីព្រោះ35ឆ្នាំកន្លងទៅហ៊ុនសែនពេកដល់សូនក៏អីក៏ដោយសារសង្ឃឹមថាអាចនិយាយគ្នាបានអញ្ចឹងលោកសង្ឃឹមថាហ៊ុនសែននឹងវិលមកការនិយាយគ្នាដោយសារផលប្រយោជន៍ខ្មែរទេបើហ៊ុនសែនចេះនិយាយគ្នាការពៀផលប្រយោជន៍ខ្មែររំលាយគណៈបកសង្គ្រោះជាតិទៅអីហើយ2ឆ្នាំកន្លងទៅដែលធ្វើឲ្យបាត់បង់ឱកាសមនុស្សដែលស្មោះត្រង់នឹងប្រជាពលរដ្ឋអាចផ្ដល់សេវាកម្មល្អបានហ៊ុនសែនកំទេចចោលចឹងលោកសង្ឃឹមថាហ៊ុនសែនអាចនិយាយឬក៏ទើបតែមានប្រនងអន្តរជាតិបានហ៊ុនសែនងាកមកធ្វើការជជែកនយោបាយដើម្បីរក្សាដំណើរការប្រជាធិបតេយ្យសូមជឿក្នុងលក្ខខណ្ឌនេះយើងខ្លួនឯងសម្រាប់គណៈបក្សសង្គ្រោះជាតិយើងក៏ទទួលស្គាល់ហើយថាពួកយើងទាំងអស់គ្នាដែលបែកបាក់ខ្ទេចខ្ទាំរចនាសម្ព័ន្ធហើយមិនអាចធ្វើសកម្មភាពមិនអាចចូលរួមក្នុងជីវភាពនយោបាយបានដែលសំបីតែសិទ្ធិនយោបាយត្រូវការពីឬក៏បានតាក់តែងបានការពីដោយរដ្ឋធម្មនុញ្ញហើយក៏ដោយក៏ប៉ុន្តែយើងទាំងអស់គ្នាមិនអាចចូលរួមធ្វើជីវភាពអាចចូលរួមក្នុងជីវភាពនយោបាយអាចធ្វើសកម្មភាពនយោបាយអាចជ្រើសរើសគណៈបកនយោបាយអាចបញ្ចេញមតិឬក៏ទស្សនៈនយោបាយជាសេរីដោយសេរីនឹងយុត្តិធម៌និងឯករាជ្យបានក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយបើយើងស្ញើវាសនាទៅលើលោកហ៊ុនសែនគឺយើងគ្មានសង្ឃឹមថាយើងអាចនឹងមានឱកាសដើម្បីចូលរួមប្រកួតប្រជែងឬក៏ប្រឡូកក្នុងឆាកនយោបាយដើម្បីដោះស្រាយបញ្ហាវិបត្តិកម្មវិបត្តិសេដ្ឋកិច្ចវិបត្តិសង្គមវិបត្តិអ្វីគ្រប់យ៉ាងនៅក្នុងកម្ពុជាបានជាដាច់ខាតដូច្នេះហើយបានជាគណៈបក្សសង្គ្រោះជាតិយើងយកអស់លទ្ធភាពក្នុងការតទល់ជាលក្ខណៈប្រឈមយកខ្លួនទៅពាំងជាមួយនឹងអាវុធរបស់លោកហ៊ុនសែនក៏ប៉ុន្តែគណៈបក្សសង្គ្រោះជាតិមានលទ្ធភាពពេញលេញក្នុងការដាក់សម្ពាធក្នុងការរងមតិយោបាយទាំងឡាយណាយើងនឹងធ្វើឲ្យហ៊ុនសែនបរាជ័យនៅក្នុងពេលវេលាមួយជាក់លាក់ថាពេលនោះបើសិនជាលោកហ៊ុនសែនមិនព្រមងាកមករកចន្លោះមួយដែលយើងតែងតែនិយាយប្រាប់លោកហ៊ុនសែនជារឿយៗហើយថាគណៈបក្សសង្គ្រោះជាតិមិនចង់ឃើញព្រឹត្តិការណ៍បង្ហូរឈាមគណៈបក្សសង្គ្រោះជាតិមិនចង់ចងអាឃាតមិនចង់យកខ្មែរណាជាសត្រូវទេក៏ប៉ុន្តែគណៈបក្សសង្គ្រោះជាតិចង់ឃើញបរិយាកាសមួយខ្មែរអាចនិយាយគ្នារកដំណោះស្រាយដើម្បីផលប្រយោជន៍ជាតិរួមគ្នាក៏ប៉ុន្តែសម្រាប់លោកហ៊ុនសែនជាមួយនឹងយើងមើលឃើញថាលោកហ៊ុនសែនមានទស្សនៈឆ្វេងឬក៏មានទស្សនៈផ្ដាច់ការនិយមដែលមិនអាចមកនិយាយគ្នាជាមួយយើងបានម្ល៉េះហើយបាននៅដល់ពេលនេះយើងគណៈបក្សសង្គ្រោះជាតិក្រំតែជាអ្នករងគ្រោះមួយដោយសារអតិពលនឹងការជិះជន់និងកំទេចរបស់ស្នាដៃកំទេចរបស់លោកហ៊ុនសែនដូច្នេះហើយបានថាយើង
ខួរលទ្ធភាពក្នុងការនិយាយភាសាខ្មែរជាមួយលោកហ៊ុនសែនបានទៀតហើយភាសាបង្រួបបង្រួមជាតិយើងមិនអាចនិយាយជាមួយលោកហ៊ុនសែនបានទេដូច្នេះរឿងទាំងអស់គឺត្រូវធ្លាក់ទៅលើហ៊ុនសែនថាប្រសិនបើហេតុការណ៍ណាមួយទាក់ទងនឹងការផ្ដាច់ EBA វិបត្តិសង្គមកើតឡើងក្នុងស្ថានភាពធ្ងន់ធ្ងររបៀបណាមួយមានតែលោកហ៊ុនសែនម្នាក់គាត់ដែលត្រូវទទួលខុសត្រូវទាំងស្រុងទៅលើប្រវត្តិសាស្ត្រជាតិអរគុណលោកសរិទ្ធឥឡូវនេះយើងមើលឃើញថាក្រោយពីការដោះលែងបន្ធូរបន្ថយបន្តិចហ៊ុនសែនក៏បានរឹតភាសាប្រើប្រាស់ភាសាទៅវិញថាអញជានាយករដ្ឋមន្ត្រីអញចង់ដោះលែងអញចង់ចាប់ស្រេចទៅនឹងអញព្រោះអញជានាយករដ្ឋមន្ត្រីហើយភាសាមួយម៉ាត់នេះឃើញអ្នកប្រើប្រាស់បណ្ដាញសង្គមព្រាកច្រើនរិះគន់ថាហ៊ុនសែនមិនស័ក្តិសមជាមីដឹកនាំដើម្បីជ្រាបថាតើហ៊ុនសែនប្រើភាសាអសុរោះយ៉ាងណាធ្វើឲ្យគេស្អប់ខ្ពើមយ៉ាងណាសូមទេសនាបន្តិចសិនមុនយើងធ្វើការពិភាក្សាគ្នាបន្តសូមអញ្ជើញអត់ពងោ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 តែជាមួយនៅណាគេចង់ពងោពងោប៉ុន្តែនៅឆ្លើយយើងកុំទៅលើកឲ្យទៅអាហ្នឹងវាហើយណាក្លាកតាចាប់ក៏វាដោះលែងក៏វាហាបើអញជានាយករដ្ឋមន្ត្រីអញធ្វើម៉េចអញដូចចាប់វាតតតែផ្លូវច្បាប់វាមានឲ្យចាប់ហើយក្នុងអំណាចនាយករដ្ឋមន្ត្រីត្រូវមានកម្លាំងសមត្ថកិច្ចអនុវត្តបើនាយករដ្ឋមន្ត្រីវាត្រូវមានច្បាប់ទម្លាប់យ៉ាងម៉េចទៅយ៉ាងម៉េចគេបន្តប៉ុន្តែនៅពេលដែលនាយករដ្ឋមន្ត្រីមើលឃើញថាមានការចាំបាច់ដើម្បីសំណងប្រដីឲ្យបងប្អូនគឺនាយករដ្ឋមន្ត្រីក៏ប្រកាសឲ្យបងប្អូនទៅដោយជាតួយ៉ាងអ្នកដែលត្រូវសុំសុំលើកដៃទោសត្រូវឆ្លងកាត់នាយករដ្ឋមន្ត្រីហើយអរគុណប្រិមិត្តយើងមើលឃើញថាហ៊ុនសែនប្រើភាសាអំបាញ់មិញហាក់បីដូចជាតុលាការនៅនឹងមើលហ៊ុនសែនចង់ចាំចង់ចតគឺថាអញជានាយករដ្ឋមន្ត្រីប៉ុន្តែចំណុចនេះចង់ស៊ូទៅកាន់លោកអ៊ុងរិទ្ធីវិញក្នុងនាមលោកជាអ្នកដឹកនាំជាប្រធានគណៈបកមួយរូបសិនដីហ៊ុនសែនប្រភេទនេះស័កសមជាងជាមីដឹកនាំទេបើសិនជាហ៊ុនសែនមិនស័កសមជាមីដឹកនាំដែលអាមឹងអញឯងហើយប្រជារដ្ឋខ្មែរអកសលខំទៀះដៃអុយទៀតណាដែលលើនាយករដ្ឋមន្ត្រីនិយាយភាសាប្រភេទនឹងទៅហើយយើងស័កសមទៅថាគូណាស់តាបានហ៊ុនសែននឹងនិយាយភាសាឲ្យព្រោះស្ដាប់បន្តិចពោះកាន់ណាយយូរហើយហើយខ្លួនឯងក៏តាំងខ្លួនជាបរោះខ្លាំងផងក៏ប៉ុន្តែជាអកុសលអភិវឌ្ឍកុទិសក៏មិនបានអភាសាក៏មិនចេះនិយាយឲ្យព្រោះស្ដាប់ឲ្យមនុស្សគេស្ដាប់ផងអញ្ចឹងលោកអ៊ុងរុធីលោកមើលឃើញថាបើហ៊ុនសែនមិនស័កសមជាអ្នកដឹកនាំគូប្រជាពលរដ្ឋខ្មែរគ្រប់ត្រួតដើរតាមហ៊ុនសែនតទៅទៀតទេសូមអញ្ជើញបាទព្រោះរឿងហ្នឹងហើយបាននិយាយឃើញតែមិនឃើញការងើបពលពីស្នាក់ម៉ែជារិទ្ធិខ្មែរពីពលរដ្ឋយុវជនក្នុងប្រទេសមួយកាត់តងពលថាការដឹកនាំបែបផែនទីជាតបតៃនីតិខុនសៃនោះគឺវាចាក់ជំរឿនហើយណាហើយគាត់ចាប់ចាប់តែចង់ខុនសៃទៅខុនសៃគាត់ជាយុត្តមទៅមិនលឿនអីទៅណាពួកកណាយើងអស់ខាត់មកទៀតការកណាយើងដឹងកំភពខ្លួនឯងធ្វើយើងគូពោតែដកពលថយឲ្យដល់ផ្សេងដំណំដល់វិញព្រោះថាក្នុងសម័យនេះគេឃើញណាបើគាត់ពោតទៅមិនមែនអន្តរជាតិគេកោតទោះបើគាត់មិនមែនជាពិ
ភពលោកកកោព្រោះហើយគាត់ទៅទីកន្លែងណាក៏គេមិនចង់និយាយរកផងលមោបនឹងខ្លួនហើយអញ្ចឹងបានថាអ្វីបៃណាមិកាទីជន់តែជំនិការរួមរះដល់ឡើយជាពុតមកយើងស្រោតដល់គាត់ចង់ខ្មិចឲ្យលោកហ៊ុនពុតឲ្យស្រួលទៅណាព្រោះទីគឺជាកិច្ចការមួយដល់របអំផុតសម្រាប់ប្រជាជាតិហើយសម្រាប់ស្ដារប្រជាជាតិនិងអត់ទៅជាយើងមកវិញអានេះជាកិច្ចការមួយបើខ្ញុំជាលោកសែនខ្ញុំអត់មាននៅតទៀតទេហើយបើខ្ញុំធ្វើការដឹកនាំដាក់លើកិច្ចការទេខ្ញុំមិនដកដោយគ្មានការទៀមទីតវ៉ាអីក៏សោះពួកមានផាត់សមាគមអញ្ចឹងដូចជាដែរបើយើងចំណងនាំមានភាសាល្អច្រើនណាស់ក្នុងការនិយាយការអ្នកដឹកអ្នកដឹកតាមរបួនដឹកនាំគឺការលោករិទ្ធីហ៊ុនសែនប្រើភាសាអសរោះអាមឹងយ៉ាងនេះដោយសារគិតកើតបញ្ហានេះការដោះស្រាយភាពទើលច្រកនយោបាយមិនចេញឬក៏ដោយសាររងសម្ពាធពីជ្រុងណាមួយបានធ្វើឲ្យកើតវង្វេងលែងដឹងខ្លួនថាជាអ្នកដឹកនាំគេសូមអញ្ជើញខ្ញុំចូលថាគាត់វង្វេងទេគឺជាភាសាគាត់ប្រើតាក់ជាងសារជាឆ្នាំហើយនៅក្នុងរជ្ជកាលរបស់គាត់នេះគាត់អត់ផ្លាស់ប្ដូរទេអញ្ចឹងសារជាតិរបស់គាត់មិនផ្លាស់ប្ដូរទេអញ្ចឹងបើយើងចង់ការប្រទមមានតែយើងជាអ្នកតស៊ូអត់ទៀតទេសូមចូលធ្វើការប្រកបគាត់អញ្ជើញគាត់ទៅចុះចេញទៅតាមប្រតិភិតតៃទៅចុះតែគាត់មិនមានព្រោះតាមប្រតិភិតតៃទេគាត់តែតែអួតថាប្រទេសកម្ពុជាមានប្រតិភិតតៃជាប្រទេសណានៅរបស់អាស៊ីប្រតិភិតតៃរបស់គាត់គឺគុលបានហើយណាអពុរគាត់មិនមានប្រឈមនឹងការពិតគាត់មិនមានតតាំងការបោះឆ្នោតគាត់មិនមានប្រឆាំងនឹងគណៈបកប្រឆាំងដែលមានសមត្ថភាពក្នុងការប្រឆាំងគាត់គាត់បំបត្តិគណៈបកប្រឆាំងគាត់លួចសន្លឹកឡោតគាត់លួចបំបត្តិចោលសភារបស់គណៈបកសុខាបំបត្តិចោលចែកចាយឲ្យកូនចៅគាត់នៅក្រី5007ក្រីរបស់ភូមិភូមិចាស់នេះហើយជាយុទ្ធសាស្ត្រសាភាពសន្សំសំរិទ្ធិរបស់ហើយដល់ពេលគាត់សូមចុះចាញ់ហើយរៀបចំព្រឹត្តិការណ៍ផ្ទេរអំណាចទៅឲ្យអ្នកដែលអាចដឹកនាំប្រទេសទៅតាមបែបប្រជាធិបតេយ្យពិតដើម្បីស្ដារអរគុណលោករិទ្ធីដោយសារពេលវេលាយើងរត់រហ័សឥឡូវនេះយើងនៅសល់คลิปរបស់លូនសែនដែលបន្តការកម្រាមកំហែងបានបន្តិចទៀតមុននឹងយើងបើកការពិភាក្សាសំណួរបន្តបន្ទាប់សូមអញ្ជើញទស្សនាភាសាហ៊ុនសែនបន្តិចសិនមើលអិរិយាបថមើលមុខហ៊ុនសែនបន្តិចសិនមុនយើងស៊ូសំណួរបន្តសូមអញ្ជើញទស្សនាលោកហ៊ុនសែននិយាយសត្វអាសត្វមឹងអសរោះដល់វាវិញជេរឯងសត្វអខ្វាក់សត្វស្អីស្អីណាពួកអាចងរាយហើយប្រមាថអ្នកដែលប្រើភាសាប្រមាថទាំងប្រមាណសុំគុំផន់ច្រឡំសុំតិចញញអត់ទឿនដើចាំអាត្មាសេរីវីដេអូឲ្យដើសិនអរគុណសុំអញ្ជើញស្ដាប់សារថ្មីតែនិយាយសិតអាសិតមឹងអសរោះដល់វាវិញជេរឯងសិតតអខ្វាក់សិតតស្អីស្អីណាពួកអាចងរាយហើយប្រមាថអ្នកដែលប្រើភាសាប្រមាថទាំងប្រមាណសុំគុំផន់ច្រឡំថាអ្នកឯងខាចរួចគាត់តែគេមិនតន់ធ្វើតែប៉ុណ្ណឹងទេគេមិនតន់ធ្វើតែប៉ុណ្ណឹងទេសម័យឥឡូវនេះហេតុអីបានគេមានអ៊ីនធឺណិតហើយអ៊ីនធឺណិតយើងមើលឃើញអត់មើលវាអត់ឃើញទេបើអញ្ចឹងយើងបង្ហោះអីមួយទៅពីលើអញ្ចឹងដូចនៅកន្លែងហ្នឹងឥឡូវនេះក៏ពងបង្ហោះនៅពីលើ
ដែលយើងគោលដៅទៅរកកន្លែងណាយើងអាចស្រូបយកបាននៅសម្លេងនោះដែលវាដំឡើងសម្លេង5000ដង5000ទៅ10000ដងដែលយើងអាចយកថាអាក្រៅអាមេខ្លោងវាចុះប៉ុន្តែអានៅខាងក្រុងស្អីគេដែរលោកហ៊ុនសែនត្រូវគេគៀបសង្កត់ឲ្យបាត់ដល់លេងឥឡូវសាយចំសាយប្រមូលយកមកវិញគឺប្រមូលបានខ្ញុំថាដើម្បីថ្ងៃប្រមូលយកវិញអស់លោកមកចរិតលើដោយសារពីវេលាយើងខ្លីហ៊ុនសែនថាត្រឹមតែ3ថ្ងៃឲ្យចង់សាកថាការដោះលែងនឹងជាសម្ពីតអន្តរជាតិមិនមែនត្រឹមតែប្រជាពលរដ្ឋធម្មតាទេសូម្បីតែអ្នកដឹកនាំនៅក្នុងគណៈបកប្រជាជនក៏គេធុញទ្រាន់នឹងភាសាហ៊ុនសែនចំណុចនេះដែរអញ្ចឹងហេតុអីបានហ៊ុនសែនព្យាយាមបដិសេធម្ដងហើយម្ដងទៀតថាមិនមែនជាសម្ពីតអន្តរជាតិមានអីអត់កំបាំងនៅទីនោះដោយសារពីខ្លាចអាម៉ាស់ឬក៏វារោកំហុសចោតមកដាក់លឺនឹងធ្នាក់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមិនឃើញចេះតែបង្កើតព្រឹត្តិការណ៍ពង្វែងដានបន្តសូមអញ្ជើញលោកមុញសរ័តគណៈរដ្ឋនឹងវាជាការពិតយើងត្រូវទទួលស្គាល់អ្វីដែលលោកហ៊ុនសែនចេញមកអេងក្អាងនេះទោះបីជាលោកព្យាយាមលាក់បាំងយ៉ាងណាក៏យើងនៅតែអាចមើលឃើញអំពីចំណុចខ្សោយរបស់លោកហ៊ុនសែនដែរបើសិនជាយើងមិននិយាយថាអ្វីដែលលោកហ៊ុនសែនដឹកនាំប្រទេសតាមនីតិមាត់ហ្នឹងយើងមិនដឹងហៅថាអីទេពីព្រោះគាត់ចង់ចាក់ទៅចង់ចង់បលែងចង់ដោះចង់ប្រមូលមកវិញអាហ្នឹងវាជារឿងរបស់ហ៊ុនសែនហ៊ុនសែនចង់ធ្វើមិនក៏បានអាហ្នឹងហើយគឺគេហៅថារបបផ្ដាច់ការដែលគេហៅថាអំណាចនៅលើដៃបុគ្គលតែមនុស្សម្នាក់អាហ្នឹងណាអាហ្នឹងហើយដែលគេហៅថាផ្ដាច់ការលោកហ៊ុនសែនប្រហែលជាអត់ដឹងថាអាហ្នឹងគេហៅថារបបផ្ដាច់ការទេរបបផ្ដាច់ការនេះហើយដែលគេចង់ធ្វើការផ្លាស់ប្ដូររបបដឹកនាំរបៀបលោកហ៊ុនសែនដឹកនាំហ្នឹងអាហ្នឹងជើងចង់និយាយច្បាស់ហើយចំណុចដែលលោកចេះតែគម្រាមថាប្រើវិធីតិចប្រើវិធីក្តៅប្រើវិធីចាប់ប្រមូលមកវិញលោកហ៊ុនសែនកំពុងតែមើលស្រាលកំពុងតែមើលស្រាលមហាជនហើយថាមនុស្សគ្រប់គ្នានៅពេលដល់កម្រិតមួយទោះបីជាមួយជំនាញស្លាប់ក៏គេធ្វើដែរលោកហ៊ុនសែនកុំបន្តចងកំហឹងកុំបន្តចងអាឃាតជាមួយនឹងពលរដ្ឋខ្មែរតទៅទៀតលោកហ៊ុនសែនលមកដល់ពេលវេលាភ្ញាក់ខ្លួនលោកហ៊ុនសែនមានលុយរាប់ពាន់លានលោកហ៊ុនសែនចង់ស្លាប់ទៅហើយកាត់មកវិញចាយលុយ10ជីវិតទៀតក៏លោកហ៊ុនសែនចាយអស់ហើយក៏ប៉ុន្តែលោកហ៊ុនសែនកុំមើលស្រាលការឈឺចាប់របស់ប្រជាពលរដ្ឋលោកហ៊ុនសែនប្រើចាំថានៅពេលលោកមួយសរាប់មួយទៀតអាចនឹងធ្វើឲ្យបានគ្រប់យ៉ាងអរគុណលោកមន្ត្រីមានរឿងមួយទៀតហ៊ុនសែនខឹងសម្បាននឹងគេហៅគិតអាខ្វាក់គេប្រើភាសាអាមឹងក៏ប៉ុន្តែតាមថ្មអង្កេតមើលអង្កេតឃើញថាអាភាសាអាមឹងនឹងគេជាទូទៅរៀនពីហ៊ុនសែននឹងតំណងដូចថ្ងៃនេះក្នុងមករយៈពេលនេះយើងឮថាអាមឹងដូច្នេះតើហ៊ុនសែនគូខឹងនឹងប្រជាពលរដ្ឋឬក៏ខឹងនឹងខ្លួនគាត់ដែលចូលចិត្តទៅប្រើភាសាអត់ប្រយោជន៍នឹងសូមជឿញគូណាស់ដែលគាត់ចាប់ខ្លួនគាត់ដាក់គុកមុនគេដោយសារប្រើភាសាតេះដៀលប្រមាថគេសិតតែបាញ់ចោលកំទេចចោលរំលាយចោលនិយាយមែនតើគឺចាប់គេវាយខ្នោះដាក់គុកដាក់ស្មិននិយាយភាសាអស់នឹងអាមឹងគឺចាញ់ពីលោកហ៊ុនសែនលោកហ៊ុនសែនក្នុងនាមជាមេដឹកនាំប្រទេសលោកមិនគួរប្រើភាសាអស់នឹងទេសូម្បីពួកខ្ញុំតូចតាចខ្ញុំមិនដែលហ៊ានហៅលោកហ៊ុនសែនអាផងយើងអត់ដាហ៊ានទេក៏ប៉ុន្តែលោកហ៊ុនសែនប្រមាថពួកយើងសុទ្ធតែបាញ់ចោលកំចាត់ចោលកំទេចចោលភាសាហោះនឹងវាហួសហេតុ
លោកហ៊ុនសែនគួរតែចេះចាប់ឥឡូវកុំនិយាយពីរឿងអត់ប្រយោជន៍សូមឲ្យលោកហ៊ុនសែនងាកមករកថាតើធ្វើយ៉ាងណាដើម្បីដោះស្រាយបញ្ហាជាតិពីព្រោះរឿងលោកហ៊ុនសែនយើងនិយាយដកជាតិទៀតក៏និយាយដល់អស់ដែរពីព្រោះអំពើអាក្រក់របស់លោកហ៊ុនសែនវាហួសហេតុពេកឥឡូវយើងចង់ងាកមករកថាលោកហ៊ុនសែនឈប់បន្តមើលស្រាលការជឿចាប់របស់ប្រជាពលរដ្ឋលោកមន្រ្តីសំណួរចុងក្រោយល្អតើគណៈបកសង្គ្រោះជាតិគូជំរុញឲ្យសម្ពីតអន្តរជាតិកាន់តែធំជាងនេះទេបើហ៊ុនសែនមិនជឿថានេះជាសម្ពីតអន្តរជាតិយើងមិនមែនថាជំរុញឬមិនជំរុញទេអន្តរជាតិគេមានកាតព្វកិច្ចអន្តរជាតិគឺជាមនុស្សរួមលោកជាមួយយើងគេជាផ្នែកមួយនៃអនុសញ្ញានៃសន្ធិសញ្ញានៃការទទួលខុសត្រូវរបស់មនុស្សជាតិនៅក្នុងលោកកុំយកភាសាមួយថាមិនអោយលោកលន់ឬក៏ជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសណាប្រទេសនីមួយនីមួយត្រូវដឹងថាក្នុងពិភពលោកប្រទេសច្រើនណាស់ដែលត្រូវបានរំលោភសិទ្ធិមនុស្សហើយក៏ត្រូវបានគេកំចាត់ហើយត្រូវបានគេទប់ស្កាត់នឹងដែរដូច្នេះលោកហ៊ុនសែនឈប់ប្រាភាសានឹងទៅពីព្រោះលោកហ៊ុនសែនធ្វើឲ្យប៉ះពាល់ដល់អាយុជីវិតដល់សេចក្តីសុខដល់សេរីភាពដល់សិទ្ធិមនុស្សគឺលោកហ៊ុនសែនប្រឈមទៅនឹងការអន្តរាគមន៍ជាវិជ្ជមានពីអន្តរជាតិមិនខានដូច្នេះយើងនឹងនៅតែធ្វើកិច្ចការទូតគឺការដាក់សម្ពាធទៅដល់លោកហ៊ុនសែនឲ្យលោកហ៊ុនសែនរលាយផុតចេញពីអំណាចទាំងតែបាននេះគឺជាបញ្ហារបស់យើងដែលត្រូវដោះស្រាយសម្រាប់ប្រទេសកម្ពុជាពីព្រោះលោកហ៊ុនសែនមិនមែនជាអតិទេពដែលត្រូវមកកាន់កម្ពុជានឹងអមតៈរហូតដល់គ្មានថ្ងៃងាប់ទេដូច្នេះយើងនឹងធ្វើការតស៊ូតទៅទៀតដើម្បីផ្លាស់ប្ដូររបបលោកហ៊ុនសែនឲ្យទាល់តែបានគណៈគុណអរអរគុណលោកមន្រ្តីពេលវេលាយើងនៅសល់6នាទីកន្លះសូមជូនទៅខាងលោកឧរទ្ធីចំពោះព្រឹត្តិការណ៍ដែលលោកបានធ្វើកន្លងមកនេះការធ្វើកិច្ចការសហប្រតិបត្តិការការទូតជាមួយនឹងសហគមន៍អន្តរជាតិឃើញថាគេចាប់អារម្មណ៍យកចិត្តទុកដាក់ហើយមុន9វិច្ឆិកាគឺថ្ងៃទី8ថ្ងៃទី9និងថ្ងៃទី10យើងឃើញថាបញ្ហានយោបាយរបស់កម្ពុជាគឺអនដេតនៅលើឆាកអន្តរជាតិហើយអ្វីដែលឃើញអនដេតខ្លាំងជាងគេនឹងគឺគេកត់សរសើរចំពោះកិច្ចការនៃការទំនាក់ទំនងការទូតល្អរបស់លោកសំរងស៊ីរហូតដល់ធ្វើឲ្យមានការប្រែប្រួលមុខមាត់អាស៊ានចាប់ផ្ដើមពីប្រទេសម៉ាឡេស៊ីរហូតដល់ឥណ្ឌូនេស៊ីហើយឥណ្ឌូនេស៊ីកាលពីថ្ងៃទី14គេលើកឡើងថាដល់ពេលវេលាដែលត្រូវជួយកម្ពុជាក៏ប៉ុន្តែព្រឹកមិញនេះលោកឧរទ្ធីខ្លួនលោកក៏បានជួបសមាជិករដ្ឋសភាឬក៏ប្រឹក្សាសភាសហរដ្ឋអាមេរិកមួយរូបទៀតដែរតើលោកសង្ឃឹមថាពួកគេនឹងបន្តដាក់សម្ពាធហ៊ុនសែនបន្ថែមទៀតទេហើយក្នុងករណីបើហ៊ុនសែនមិនខ្លាចថាជាសម្ពាធអន្តរជាតិតើលោកនឹងរកវិធីធ្វើយ៉ាងណាឲ្យអន្តរជាតិចាប់អារម្មណ៍នឹងកិច្ចការដែលហ៊ុនសែនកំពុងតែប្រឡែងជាមួយនឹងលបែងប្រជាធិបតេយ្យនេះសូមអញ្ជើញលោកឧរទ្ធីអង្គរទ្ធីអរគុណប្រងហើយនេះហើយគឺជាទៀតមួយដែលតទូទីសូមការងារយើងអត់ជប់ចេញពីប្រទេសរបស់យើងបានអានទទួលការគ្រប់គ្រងយ៉ាងមកយ៉ាងមកហេតុជាពីអន្តរជាតិមកធ្វើឲ្យហ៊ុនសែនចាប់ដើមអពលបលលេងប្រចាំជនយើងបលិជនសាធារណៈតំបន់តបាទអពលអគឺថាបើយើងបានជំនួសជាមួយនឹងប្រសិទ្ធិអមេរិកព្រឹកបាញ់នេះគឺរបបឯកម៉ាគីតែជាប្រសិទ្ធិកំពូលនៅក្នុងអនុគណៈកម្មការកិច្ចការបរទេសតែត្រូវតែពង្រីក526ត្រូវតែស្រោមកាត់សភារបស់គាត់អញ្ចឹងគាត់ថាគាត់នឹងធ្វើការជាមួយអរព្រឹទ្ធសភាផ្សេងទៀតដើម្បីអនុម័តរបស់នេះឲ្យបានឆាប់ជាទីរួមហើយប្រទមទននៅវិញធ្វើឲ្យក៏សង្ឃឹមថាខ្មែរយូររត់លូនតទៀតទេទៅតែរស់នៅទឹកដីរបស់ខ្លួនដែលខ្លួនស្រឡាញ់ហើយពង្រឹងជីវិតទីឡើងវិញឲ្យស្គាល់ទៅបានអញ្ចឹងក៏បញ្ញាចិត្តនឹងធ្វើហើយយើងយល់យើងឃើញថាអ្វីដែលអ្នកតែច្បាប់នៅព្រះមេជាសន្ត
ឹកចោតយកច្បាប់មករៀនសោចយកអត់អាយុជីវិតមករៀនសោចហើយគឺមានជំនឿជឿជាក់ណាស់ប្រតិភិលតៃរបស់បានទាល់តែប្រតិភិលអស់វាចូលរួមក្នុងការតែប្រែប្រទេសរបស់ខ្លួនបានអញ្ចឹងអាចអ្វីដែលប្រតិភិលតៃអូសែនហើយគឺមានការចូលរួមអំពីប្រព័ន្ធតែអំពីប្រតិភិលតៃគឺជាប្រតិភិលតៃមួយខ្លាំងខ្លាយហើយជាប្រតិភិលតៃដែលរឹតមកជាជឿប៉ុតទី2ខ្ញុំអាចសូមបន្ថែមរបៀបមួយដែលគាត់ពីនេះជាកាប់ contact ខ្ញុំថាខ្ញុំនៅពេលឱកាសដែលគេបកលេខលោកគេកម្មការមិនទាន់មានចិត្តទៅខ្ញុំខ្លួនឯងខ្ញុំទៅសូមអភិវនីបងប្អូនយើងដែលជឿជាក់កម្មសិក្ខាសំស៊ីជាជាមួយចូលរួមជាមួយខ្ញុំធ្វើបទបាការដាក់កម្មសិក្ខាសំស៊ីលើទំព័រ Facebook របស់គេឲ្យបានរាប់លានអ្នកហើយក៏ឲ្យលោកហ៊ុនសែនក៏រកចុះដល់អ្នកពីពេញប្រព័ន្ធលោកអ្នកគ្រប់គ្រងកម្មសិក្ខាសំស៊ីជាជាជាមួយតែមួយព្រោះមានតែលោកប្រពីទេដែលអាចទាញយករសិទ្ធិទីផ្សារមកហើយអាចជប់នៅការបញ្ជប់ EBA ដកពន្ធពីប្រទេសកម្ពុជាបាននាំមករសិទ្ធិទីផ្សារផ្សព្វផ្សាយអញ្ចឹងប្រមូលវិជ្ជានៅ EBA អាចនាំមកលើទីផ្សារជួយបងប្អូនខ្មែរយើងទាំងអស់គ្នានេះក៏ត្រូវក្នុងកណាគាត់ចង់បន្ថែមតែខ្ញុំអត់មានឱកាសធ្វើអញ្ចឹងរួមគ្នាឡើងដើម្បីយករសិទ្ធិលោកប្រពីជាមួយគ្រូរបស់សិទ្ធិសត្វតៃបាទមានមួយអត់មួយគឺមិនបានចដាច់ខាតអរគុណលោកអង្គរិទ្ធីដែលសារពីវេលាយើងនៅសល់ខ្លីសម្រាប់មួយនាទីកន្លះជូនទៅលោកមុញសារ៉ាត់ចុងក្រោយតើហ៊ុនសែននឹងទទួលសម្ពាធនឹងទនកម្មអន្តរជាតិបន្ថែមទៀតទេបើនៅតែរឿងទៅតឹងបើទុកណារបាយការណ៍នោះហ៊ុនសែនបានឃើញរហូតដល់ញាក់សាច់ហើយនៅតែងាកមកអួតនៅកំពង់សោមសិលមិញនឹងថាអត់ខ្វល់អត់ខ្លាចហើយប្រកាសបេក្ខភាពខ្លួនឯងធ្វើនាយករដ្ឋមន្ត្រីបន្តទៀតបើចាំធ្វើនាយករដ្ឋមន្ត្រីអីបើស្អីស្អីនៅលើដៃខ្លួនឯងអស់ហើយហើយខ្លាចជាមនុស្សវិញបាត់សមរម្យខូចសៃប្រសាទទៅហើយលោកមន្ត្រីគឺយ៉ាងម៉េចដែរសូមអញ្ជើញកណាសូមយករឿងមួយដែលលោកហ៊ុនសែនឆ្លៀតឱកាសក្នុងការជួបសន្ទនាឬក៏សំណាក់សំណាលនៅវេទិកាសាធារណៈហ្នឹងលោកព្យាយាមទី1គឺឃោសនារោគសម្លេងឆ្នោតផងលោកព្យាយាមប្រើឱកាសហ្នឹងដើម្បីបោកប្រហកប្រជាពលរដ្ឋផងដោយអ្វីដែលពាក្យដែលលោកហ៊ុនសែនមិនគួរយកមកប្រើដែលគាត់មិនបានប្រើនៅប្រកាសនៅសច្ចភាពតរិសោះហ្នឹងគាត់យកពាក្យថាអ៊ីនធឺណិតហ្នឹងគេបង្កើតមកដើម្បីចាប់សម្លេងត្រកស្រោបសម្លេងអីអត់ដឹងថាអ៊ីនធឺណិតហ្នឹងវាជាប្រព័ន្ធអន្តរបណ្ដាញហើយសម្បិលោកហ៊ុនសែនខ្ញុំកណាមិនមើលស្រាលសមត្ថភាពទេក៏ប៉ុន្តែលោកហ៊ុនសែនមិនចេះបច្ចេកវិទ្យាអ៊ីនធឺណិតហ្នឹងទេហើយកុំយកពាក្យមកពូតកុហកប្រជាពលរដ្ឋថាអាចស្រោបសម្លេងពង្រីកពី500 1000 10000ដងអីអាហ្នឹងគឺជាការបោកប្រាស់អាហ្នឹងវិជាសាវិឆាតកម្មឬក៏សាដែលចាក់ព័ត៌មានចារកម្មដើម្បីគម្រាមអ្នកដែលមានសម្លេងប្រឆាំងឬក៏អំពីអំពើអាក្រក់របស់លោកហ៊ុនសែនឲ្យពួកយើងយល់ច្រឡំថាយើងនឹងខ្លាចលោកហ៊ុនសែនចាប់សម្ដីរបស់ពួកយើងបាននៅពេលដែលយើងសន្ទនាគ្នានឹងគឺជាភាសាបោកប្រាស់សុតសាដែលលោកហ៊ុនសែនក្នុងនាមជានាយករដ្ឋមន្ត្រីមិនគួរប្រើភាសាដែលមិនមែនជាការពិតនឹងមកក្នុងវេទិកាសាធារណៈហើយនិយាយក្នុងនាមលោកជានាយករដ្ឋមន្ត្រីអញ្ចឹងទេអានឹងកណ្ដាលខ្ញុំកណាសូមបាទប្រកាសកន្លែងហ្នឹងឲ្យប្រាប់ទៅបងប្អូនជាបរិថាគ្មានអ្នកណាអាចមកចាប់សម្លេងយើងបានបើចាប់បានចឹងមកចាប់កណាចាប់ខ្ញុំបានហើយលោកហ៊ុនសែននិយាយខ្លីអញ្ចឹងមក
ចាក់មិនបានលោកមន្ត្រី30វិនាទីចុងក្រោយថាតើទុនកម្មពីអន្តរជាតិនឹងកើតមានបន្ថែមទៅលើហ៊ុនសែនទេបើនៅតែរឿងទៅទឹងអត់កត់ណាស់ 100% ហើយលោកហ៊ុនសែនគួរតែឆក់យកឱកាស30ថ្ងៃឬក៏សម28ថ្ងៃជាងទៀតណាឱកាសមាសរបស់លោកហ៊ុនសែនដែលត្រូវរស់បានឱកាសមាសដែលថារស់បាននេះរស់ទាំងជីវិតនយោបាយរស់ទាំងកិត្តិយសរស់ទាំងលុយកាក់ប្រកាសលក់រស់ទាំងក្រុមគ្រួសារនិងកេរ្តិ៍ឈ្មោះរបស់លោកក្នុងស្ថានភាពមួយខ្ញុំតែងតែនិយាយច្រើនដងហើយប្រាប់ទៅលោកហ៊ុនសែនឲ្យលោកហ៊ុនសែនស្ដាប់ដែរថាឱកាសនេះបើសិនជាលោកហ៊ុនសែនចង់ខ្លាយទៅជាវីរបុរសជាតិលោកហ៊ុនសែនមិនមែនមិនធ្លាប់ធ្វើអ្វីសោះសម្រាប់ជាតិនឹងទេគឺលោកបានធ្វើខ្លះក៏ប៉ុន្តែលោកមិនទាន់បានធ្វើសំរងសម្រាប់ឲ្យជាតិយើងបានទទួលនៅភាពរុងរឿងណាស់ឡើយទេដូច្នេះឱកាសនេះលោកហ៊ុនសែនចេះឆក់បានលោកនឹងខ្លាយទៅជាមនុស្សដែលមានកេរ្តិ៍ឈ្មោះហើយអាចជាផ្នែកមួយក្នុងការការពារនិងថែរក្សាកម្ពុជាឲ្យនៅគង់វង្សតែបើមិនដូច្នោះទេលោកនឹងស្លាប់ទៅវិញនៅពេលអាយុចុងក្រោយរបស់លោកលោកនឹងសល់តែកេរ្តិ៍ឈ្មោះអសោចហើយពូជពងពងតកូលរបស់លោកនឹងជួបនៅបញ្ហាជីវិតទៅមុខជាមិនខានអានឹងលោកហ៊ុនសែនគួរតែឆក់យកទៅពេលវេលាដែលសហគមន៍អឺរ៉ុបដែលសហគមន៍ដែលសង្គមខ្មែរបច្ចុប្បន្នកំពុងតែទុកលោកជាមនុស្សដែលកំពុងថាតាខ្លាយទៅជាវិរៈជនរបស់ជាតិឬក៏ខ្លាយទៅជាអក្រិតជនរបស់ជាតិដូច្នេះលោកឬលោកមានឱកាសរើសហើយគណៈរាជនេះអរគុណលោកមនច្រាននិងលោកអ៊ុងរិទ្ធីដែលបានផ្ដល់កិត្តិយសដល់ទូរទស្សន៍ព្រះអាទិត្យធ្វើជាវាគ្មិនក្នុងរាត្រីនេះលោកអ៊ុងរិទ្ធីមានអីបន្ថែមសូមអញ្ជើញអរគុណសូមរំលឹកបងប្អូនយើងតែស្រឡាញ់ការតស៊ូសង្គមគណៈបាត់បញ្ហាក្រុមសូមកុំភ្លេចក្រុមជាមួយខ្ញុំដូរភាពនឹងប៉ Facebook កម្មសុខាចាប់ដៃនេះក្នុងអង្គស៊ីជាប្រតិមួយហើយបន្តដំណើរជាមួយយើងអស់គ្នាដើម្បីស្ដារភាពទៅពិតពិតក្នុងប្រតិកម្មជាយើងបាទអរគុណលោករិទ្ធីសាជាថ្មីសូមចម្រើនពរលោកទាំងពីរលាប៉ុណ្ណេះហើយជូនពរឲ្យលោកមានសុខភាពល្អនិងសំណាងល្អហើយឆាប់បានជោគជ័យនៅក្នុងការដឹកនាំនយោបាយប្រជាធិបតេយ្យទៅកាន់ប្រជាជាតិកម្ពុជាសូមជូនពរលោកទាំងពីរមានសំណាងល្អចម្រើនពរលាសូមអរគុណគណៈបានពរប្រិយមិត្តទូរទស្សនិកជនកម្មវិធីផ្សាយបន្តផ្ទាល់របស់យើងឈានដល់កម្មពីវេលានឹងបញ្ចប់មុននឹងបញ្ចប់សូមប្រសិទ្ធិពរបវរមហាប្រសើរប្រគិននឹងជូនដល់បកករណាប្រគុណម្ចាស់ប្រិយមិត្តទាំងអស់សូមឲ្យបានជួបប្រសពនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ពីវេលាហើយសូមឲ្យញាតិញោមខ្មែរគ្រប់រូបមានបញ្ញារួមចំណែកការពារបូរណភាពទឹកដីរបស់ខ្លួនមួយអនលឺសូមអំពាវនាវឲ្យប្រិយមិត្តទូរទស្សនិកជនទាំងអស់ចែករំលែកផេកទូរទស្សន៍ព្រះអាទិត្យដោយចូលទៅកាន់គណនីរបស់លោកស្រីទាំងអស់ www.facebook.com/cambodiasantv ចុច like និងគាំទ្រដើម្បីទទួលបានព័ត៌មានពិតនិងទិន្នហេតុការបង្កើនបញ្ញាដើម្បីរួមចំណែកការពារទឹកដីនិងពូជសាសន៍យើងខ្ញុំកណ្ដាលធម្មភាពសូមនមស្ការលានិងចម្រើនពរលាទិវាសួស្តី